្រមខ្ញុំព្រះករុណាសូមយល់គេនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរៈគ្រប់ព្រះអង្គទីគោរពស្ការៈពីចម្ងាយនឹងសូមកំណត់ពររាប់អានចំពោះញាតិញោមទាំងអស់ទាំងនៅក្នុងប្រទេសទាំងក្រៅប្រទេសដែលបាននឹងកំពុងចូលមើលនៅក្នុងពេលវេលាកាលគ្រានេះដោយសេចក្តីរាប់អានផងដែរយប់នេះរៀងយប់ជ្រៅបន្តិចដោយមិនមានគម្រោងក្នុងការឡាយទេតាមពិតទៅតែចឹងអត់បានត្រៀមអីមុនទេគឺនឹកឃើញចង់ឡាយក៏ឡាយតែម្ដងហើយម៉ោងវាម៉ោង10ហើយទេដឹងមកប្រហែលជាម៉ោង10ហើយចឹងសម្រាប់ញាតិញោមស្រុកខ្មែរម៉ោង10តាមជនបទហ្នឹងប្រហែលជាលក់អស់ហើយទៅថងជននេះទីហើយប្រាប់ឲ្យទៀនជើងទៀនតែបើញាតិញោមនៅក្រៅប្រទេសប្រហែលជាមិនតន់សម្រាប់សម្រាប់អីទេអាចនៅមានពេលក្នុងការចូលរួមបានដូច្នេះក៏គិតគ្នាជាមួយលំចាស់ហ្នឹងថាយើងចង់ធ្វើការឡាយនិយាយយប់នេះហើយប្រធានបទដែលត្រូវនិយាយយប់នេះគឺចង់និយាយអំពីមង្គលព្រោះកន្លងមកហ្នឹងការឡាយរបស់លំចាស់ដែលលោកនិយាយមកហ្នឹងគឺជាការឆ្លើយសំណួរខ្លះជាបកណ្ណកៈធម៌ខ្លះដោយឆ្លើយតាមសំណួររបស់ញោមខ្លះដោយការនឹកឃើញរបស់ខ្លួនឯងខ្លះក៏ចេះតែសំដែងទៅប៉ុន្តែប្រហែលថ្ងៃនេះបានទៅចែកជាមួយគ្នាថាចង់លើកពីគោលធម៌មកនិយាយដូចជាមេរៀនចឹងវាងាយសម្រាប់ញាតិញោមដែលចូលស្ដាប់ទៅតាមដានអញ្ចឹងហើយបានជាដំបូងនេះចង់លើកពីរឿងមង្គលដើម្បីឲ្យលោកបកស្រាយនៅក្នុងមង្គល38ប្រការហ្នឹងនិយាយមង្គលចឹងអាចមានញោមខ្លះគាត់មិនសូវដឹងទេយើងច្រើនចំណាំថាកម្មវិធីបុណ្យទានអីម្ដងយើងចំណាំច្រើនតែមុនលោកឲ្យសូត្រពហុទេវៈដាឆ្លងណាពហុទេវៈហ្នឹងគឺនិយាយពីមង្គលទាំង38ប្រការដែលព្រះសម្ពុទ្ធបានត្រាស់សម្ដែងឆ្លើយតបជាមួយនឹងពពួកទេវតាដើមហេតុដែលកើតរឿងមង្គលហ្នឹងមកពីមានការប្រកាន់ខុសគ្នារវាងមនុស្ស3នាក់ដែលជាអាចារ្យធំក្នុងជំនាន់នោះសត្វតែជាអ្នកដែលមានបរិវាររៀងៗខ្លួនទី1អាចារ្យមួយនោះគេប្រកាន់ថាមង្គលកើតតាមរយៈការមើលឃើញតាមរយៈភ្នែកមានន័យថាភ្នែកមើលឃើញរូបល្អអញ្ចឹងទៅមនុស្សសោយសុខតាមភ្នែកដែលឃើញរូបល្អហ្នឹងលោករាប់ថាជាមង្គលហើយមួយទៀតគេថាស្ដាប់ឮការស្ដាប់ឮសំឡេងពរោះសំឡេងយទីគាត់ចិត្តហ្នឹងគេសម្គាល់ថាហ្នឹងជាមង្គលដែរហើយទី3នោះពាក់ព័ន្ធមួយអាចារ្យមួយទៀតគេប្រកាន់ថាតើបានប៉ះបានផ្ទប់បានពាល់ត្រូវបានឆ្លក់ជាដើមហ្នឹងអាហ្នឹងបានគេរាប់ថាជាមង្គលឲ្យតែវាកើតមកតាមអារម្មណ៍ដែលខ្លួនឯងហ្នឹងពេញចិត្តដោយការប្រកាន់អញ្ចឹងដោយសារតែអាចារ្យមួយមួយហ្នឹងវាមានបរិវារច្រើនម្នាក់សិតតែមានកូនចៅមានបរិវារអញ្ចឹងទៅក៏ចេះតែមានការប្រណាំងប្រជែងប្រកាន់រៀងខ្លួនយកត្រូវឲ្យអាចារ្យរបស់ខ្លួនឯងកាន់ជើងអញ្ចឹងណាកើតទៅជាគណៈបកហ្នឹងហើយទៅជាគណៈបកប្រកាន់កើតជាគណៈបកដូចស្រុកយើងអញ្ចឹងខ្ញុំសម័យព្រះនំមានប្រកាន់រៀងខ្លួនអញ្ចឹងទៅយើងបកមនុស្សធម្មតាសម័យព្រះបកដល់ទេវតាទៀតឆ្លោះគ្នាហែកហួរគ្នាដល់ព្រំទៀតចង់និយាយរឿងហ្នឹងអំពីហេតុដែលនាំឲ្យទេវតានឹងចូលមកសູ່ព្រះសម្ពុទ្ធដោយសារតែការប្រកាន់របស់អាចារ្យទាំង3នាក់ហ្នឹងមួយថាភ្នែក
ឃើញរូបជាមង្គលមួយទៀតថាលឺសំឡេងជាមង្គលហើយមួយទៀតថាតលប៉ះផ្ទប់ភ្លក់អានឹងបានកើតជាមង្គលប្រកាន់អញ្ចឹងណាវាមានអាកូនចៅជួយគ្រប់ត្រួតអញ្ចឹងទៅរៀងរៀងខ្លួនទៅប្រកាន់បកពួកចៃជាបកជាពួកជាក្រុមមិនត្រឹមតែមនុស្សទេណាដែលប្រកាន់បកប្រកាន់ពួកគ្នារហូតតាំងពីទេវតាជាន់ក្រោមទៅបកែកប៉ុណ្ណាំងគ្នានឹងកាន់ជើងតសងខាងរៀងរៀងខ្លួនគាត់គិតទៅមិនថាមនុស្សយើងណាកាន់ជើងទេវតានោះនៅតែចឹងដែរពួកទេវតាមានអីផ្លែទេវតានឹងរួចមិនអាចរួចផុតអំពីត្រៃលក្ខធម៌បានវានៅតែកើតងាប់ចាស់ដោយយើងចឹងដែរដូចគ្នាចឹងឯងអីសាររឿងនឹងបកាយចុះបកាយឡើងនោះមកដល់ប្អិនដោះស្រាយវាមិនចេញទាំងកាត់ក្តីទៅយ៉ាងម៉េចបានប្អិនសួរថារឿងនឹងមកវិទានាមកចេញប្រភពរឿងនឹងមកវិទានាបានទេវតានឹងប្រាប់ថាចេញពីមនុស្សចេញពីមនុស្សបានប្អិនប្រាប់ថាអូសប្តាហ៍ថ្ងៃនេះគឺមានប្រពុតត្រាស់ដឹងឡើងក្នុងលោកហើយបើអ្នកឯងចង់ដឹងការពិតនាំគ្នាទៅទូលសួរចំពោះព្រះសាស្តាទៅនឹងព្រះអង្គអាចឆ្លើយបានណាក៏នាំគ្នានឹងមកទូលសួរព្រះសម្មាសម្ពុទ្ធនឹងឯងតាមដែលធ្លាប់បានអានមកនោះទេវតាដែលចូលទៅនោះច្រើនមែនតើមានចំនួនគ្នានោះច្រើនមែនតើរហូតដល់និមិត្តខ្លួនតូចតូចចូលទៅវត្តចេតពុននឹងដើម្បីចង់ដឹងចម្លើយថាតើព្រះសម្ពុទ្ធនឹងដោះស្រាយពីរឿងមង្គលនឹងដូចម្ដេចបានចូលទៅសួរហេតុទាំងអស់នឹងចំពោះព្រះសម្មាសម្ពុទ្ធទៅហើយព្រះអង្គក៏បានសម្ដែងអំពីមង្គល38ប្រការនេះដែលមានសោតពហុទេវមនុស្សានាងជាដើមក្នុងទីនេះខ្ញុំកណាត្មាគាត់នឹងចង់ប្រគេនសំណួរទៅលោកម្ចាស់ចន្ទរាឲ្យលោកបានបកស្រាយថាតើអ្វីជាមង្គលឲ្យពិតប្រាកដថាស្អីជាមង្គលសម្រាប់ឲ្យមនុស្សនឹងស្ដាប់ហើយអាចយកទៅប្រណិប័តឲ្យកើតទៅជាមង្គលពិតពិតមែនមែនក្នុងជីវិតរស់នៅប្រចាំថ្ងៃនឹងកុំឲ្យទៅពាក្យថាមង្គលវានៅតែក្នុងកម្ពីអញ្ចឹងចង់ឲ្យលោកម្ចាស់ជួយបញ្យល់ថាតើស្អីជាមង្គលសម្រាប់មនុស្សយើងទាំងអស់គ្នានឹងឯងសូមមុនបានប៉ុញោមដែលចូលរួមស្ដាប់នៅក្នុងពេលយប់នេះមកធ្វើការឡាយរៀងជ្រុលបន្តិចយប់ជ្រៅបើមិនជាអីទេទោះជាយ៉ាងណាក៏បានជាប់ជាវីដេអូនៅក្នុង Facebook នឹងញោមដែលប្រឹកឡើងចូលមើលទេក៏បានស្ដាប់អាត្មាអញ្ចឹងនិយាយពាក្យថាមង្គលខ្ញុំបានស្ដាប់តិចខ្ញុំភាសាខ្មែរយើងយើងប្រើពាក្យថាមង្គលសេរីនិងក្តីសុខ3ណាខ្ញុំមង្គលសេរីនិងក្តីសុខឬយើងហៅឲ្យវាលើសពីដឹងទៀតទៅវាវែងឆ្ងាយថាលៀបសំណាងអីចឹងណាបញ្ញារាស័យជោគភ័ព្ភអីចឹងមកក្តីសុខសេចក្តីចម្រើនអីយ៉ាងទៅភាពរុងរឿងមានបានភាពត្រជាក់ត្រជុំអីសុខផ្សេងផ្សានឯនោះវិញថ្ងៃណាបើឥឡូវយើងបាច់និយាយច្រើននេះពាក្យខ្មែរយើងវាច្រើនពេកយើងនិយាយតែ3ទៅថាមង្គលសេរីហើយនឹងក្តីសុខសេចក្តីសុខឬសួស្តីហេមិនសួស្តីកំប្រាសេចក្តីសុខណាតាមពិតទេខ្ញុំរឿងមង្គលនេះវាជាប់ដោយកាយហើយនឹងចិត្តខ្ញុំចាប់ឲ្យបានណាពិចារណាពីនឹងមង្គលគឺជាប់ដោយកាយហើយនឹងចិត្តអត់ឋិតនៅលើអីផ្សេងទេមង្គលគឺនៅនឹងកាយហើយនឹងចិត្តអត់ឋិតនៅលើអីផ្សេងទេអ្នកខ្លះល្ងង់កាលណានិយាយពីរឿងមង្គលក៏ថាមង្គលនៅដុំថ្មមង្គលនៅមែកឈើមង្គលនៅសត្វធាតុមង្គលនៅរូបមង្គលនៅនេះនៅនោះ
មង្គលនៅបល័យនៅគាថានៅឆ្នាំណីនឹងអត់ទេកាលណាចិត្តរបស់ញោមមិនបានសុខកាយរបស់ញោមមិនបានសុខគឺអត់មង្គលញោមត្រូវដឹងកាលណាកាយរបស់យើងនឹងអត់បានក្តីសុខចិត្តរបស់យើងអត់បានក្តីសុខទេគឺអត់មង្គលហើយមង្គលតកតងនៅលើកាយហើយនឹងចិត្តឥឡូវនិយាយពីរឿងកាយមង្គលបន្តិចកាយមង្គលក្នុងទីនេះញោមគឺសំដៅយករស់នៅស្រួលភាសាខ្មែរយើងថារស់នៅស្រួលមានហូបចុកគ្រប់គ្រាន់ព្រោះតែបានហៅថាមង្គលព្រោះកាលណាបើមិនហូបមិនគ្រប់គ្រាន់វាកើតទុក្ខពេលណាមនុស្សបានហូបចុកអីគ្រប់គ្រាន់ទៅកាយនឹងស្រស់ថ្លាទៅកម្លាំងមាំមួនទៅក៏ចាត់ថាជាមង្គលផ្លូវកាយរស់នៅវាមិនកើតជំងឺគឺកាត់អីអញ្ចឹងការមិនមានជំងឺការមិនមានឧបទ្ទវៈបៀតបៀនផ្លូវកាយมันមានអ្នករ៉ោរឿងអីចឹងណារស់នៅចេះតែស្រួលចេះតែមានហូបចុកឲ្យគ្រប់គ្រាន់ហៅថាមង្គលផ្លូវកាយភាសាខ្មែរយើងក៏បាននិយាយដែរហើយគេបានចោះឲ្យនៅទៅក្នុងក្រសួងអប់រំទៀតឲ្យបង្រៀនណាមង្គលពេលព្រឹកនៅឯណាគេតែនិយាយមង្គលពេលព្រឹកនៅមុខហើយបើនៅមុខព្រោះមុខព្រឹកឡើងមិនទាន់លុបមុខទៅវាអាចភ្នែកអីវាចង្រៃថាចឹងវាមើលអីមិនយល់មាត់វាស្អុយអីចឹងណាដល់ពេលព្រឹកឡើងលុបមុខលុបមាត់ទៅខ្ពុលទៅជះស្លាស់ទៅវាស្វាងវារិចរាយអញ្ចឹងទៅតិចតិចនៅលើផ្ទៃមុខគេក៏ប្រាប់ថានឹងមង្គលសេរីសួស្តីគេនិយាយអញ្ចឹងសេរីសួស្តីមង្គលនៅមុខពេលព្រឹកអាហ្នឹងតាមពិតទៅវាមិននៅមុខអីគេចង់និយាយថាក្តីសុខតកតងកាយប៉ុន្តែពេលព្រឹកមនុស្សវាអាប់ត្រង់មុខដល់ពេលយើងជម្រះកន្លែងមុខទៅវាស្វាងវាស្លាស់ទៅគេហៅថាមង្គលសេរីសួស្តីនៅមុខទៅអញ្ចឹងត្រង់ហ្នឹងសរបញ្ជាក់ឲ្យឃើញថាសក្តីសុខមង្គលហ្នឹងវាតកតងរឿងកាយទី1ហើយខ្មែរយើងតែនិយាយថាពេលថ្ងៃមង្គលនៅណាវិញមង្គលនៅដើមទ្រូងគេចង់និយាយថាពេលថ្ងៃមនុស្សវាក្តៅមនុស្សវាក្តៅវាស្អុះណាតាមពិតអាភាសាដើមទ្រូងហ្នឹងវាមិននិយាយតែទ្រូងអីមនុស្សក្តៅក្តៅមកសອບហ្នឹងបេះដូងចិត្តប៉ិនគេចង់និយាយថាមនុស្សបើបានប្រោះព្រំដោយទឹកអីទៅងូតជ្រះជូតរៀងទៅវាបំបត្តិភាពក្តៅក្រហាយវាកើតភាពត្រជាក់កាយត្រជាក់អីវាស្រួលដែរមិនមែននៅតែទ្រូងឯវាបើនៅមកសອບហ្នឹងប៉ិនយើងក៏និយាយទៅយកទ្រូងជាធំថាប្រោះទឹកប្រអីទៅក៏សបាយស្រួលចឹងមកដល់ពេលគេថាពេលយប់នៅណាវិញពេលយប់នៅចុងជើងពួកយើងវាមុនដេកនោះដើរជាន់អីខ្លះមកល្ងាចទៅហើយដេកទៅប្រឡាក់ផ្ទះវាមិនល្អអញ្ចឹងគេថាលាងជើងលាងអីទៅវាដេកត្រជាក់ស្រួលអញ្ចឹងដែរឆាប់លក់ឆាប់អីអញ្ចឹងវាជារឿងការបង្រៀនកប៉ិកកប៉ុកឯងខ្ញុំបាទតែត្រង់ហ្នឹងសរបញ្ជាក់ឲ្យឃើញអំពីចេតនារបស់ដូនតាខ្មែរយើងបានប្រាប់ថាមង្គលសេរីនេះវាជាប់ដោយកាយកាលណាកាយសុខមង្គលកើតមានដល់ពេលយើងនិយាយដោយពឹកស្ដាថាម៉េចរស់នៅក្នុងប្រទេសតើមានស៊ីចកគ្រប់គ្រាន់រស់នៅក្នុងប្រទេសខ្ញុំតើសេដ្ឋកិច្ចមានស៊ីចកគ្រប់គ្រាន់បើញោមទៅពាក់ខ្សែកណាពាក់រូបព្រះដៃរូបអិនដៃរឹបអាអិនអាព្រមណាក៏ដោយពាក់រូបខ្នាយរូបចែណាក៏ដោយបច្ចុះបល័យបច្ចុះយន់បច្ចុះអីក៏ដោយទៅថាធ្វើអីក៏ដោយមកសອບទៅធ្វើទៅប៉ិនក្រលហាមទីតែមីឆុងអីរាល់តខែអញ្ចឹងណាមីឆុងតិចមីឆុងតិចមីឆុងមីលះហាលអីអញ្ចឹងណាមីឆុងលះហាលលះហាលមីឆុងអញ្ចឹងទៅឲ្យតែញឹកញឹកទៅយកពីក្រនោះមានណាចង់ដល់ពេលស៊ីមិនគ្រប់មិនគ្រាន់ទៅកាយនេះវាអត់មានកម្លាំងវាជាប្រភពនៃរោគអាប្រព័ន្ធការពាររោគនោះវាចាប់ផ្ដើមខូចដល់ពេលវាចាប់ផ្ដើមខូច
រោគផ្សេងផ្សេងល្មមល្មមនោះវាចូលទៅកម្លាំងវាអត់មានវាឈឺច្រើនកាយទ្រុឌទ្រោមវាឆាប់ស្លាប់ចុកដៃចុកជើងតឹងទ្រូងឈឺក្រពះឈឺពោះវៀនអានោះគេថាអត់មានមង្គលទេអត់មានសេរីហើយមូលហេតុវាមកពីណាថាមកពីអត់មានស៊ីចុកគ្រប់គ្រាន់ញោមព្រោះកាលណាបើយើងមានស៊ីចុកគ្រប់គ្រាន់ទៅកាយវាស្រស់ថ្លាកម្លាំងមាំមួនទៅអាចក៏អញ្ញាមញ្ញែមតាមនោះដែរមនុស្សវាសុខនៅក្នុងកាយអញ្ចឹងមង្គលឬមិនមង្គលខ្ញុំគួរគិតដល់កន្លែងហ្នឹងវានៅលើយើងហ្នឹងបើយើងឲ្យខ្ជិលច្អូសមិនប្រឹងប្រែងរកស៊ីទេក្រលហេងលហាមទៅអត់មែនអនុព្រមណាជាអ្នកដាក់ទោសទេគឺមកពីយើងហ្នឹងហើយយើងមិនផ្លាញខ្លួនឯងតែបើយើងប្រឹងប្រែងរកស៊ីទៅមានបានទៅមានហូបមានចុកគ្រប់គ្រាន់ទៅសេរីសុខស្ដីហ្នឹងក៏មកដោយសារយើងហ្នឹងវាគ្មានទេវតាឯណាបាច់កាយណាមកបន្តឲ្យទេយើងតែខ្លួនឯងនោះប៉ុន្តែមនុស្សវាមិនអស់ល្ងងនឹងធ្វើម៉េចគឺចេះតែយល់ថាក្តីសុខរបស់ខ្លួននឹងជាប់ដោយខាងក្រៅអ្នកនេះអ្នកនោះប្រទានឲ្យរួមទាំងព្រះផងអ្នកទៅយមរួមយកទាំងព្រះពុទ្ធទៀតណាមង្គលរបស់ខ្ញុំនឹងសាព្រះព្រះអង្គឲ្យជួយផងការពុទ្ធសាសនាយល់បតក្តីសុខឲ្យបន្តិចមកមង្គលនេះមកសាព្រះព្រះរាល់ថ្ងៃវាទៅផ្លូវនឹងទៅគូបីតសៃថ្ងៃខ្ញុំសាព្រះព្រះតងាប់ក៏ដោយខ្ញុំពុទ្ធរូបសាព្រះរាល់ថ្ងៃព្រឹកងាយព្រឹកងាយព្រឹកងាយប៉ុន្តែប្រទេសយើងវិបត្តិឧទាហរណ៍ណាតែយើងវិបត្តិណានាណាក៏ក្រដែរខ្ញុំសុភះព្រះតងប់ទៀតក៏មានមង្គលដែរបើទោះជាព្រះអង្គគង់នៅមង្គលក៏មិនមែនកើតចេញពីសុភះព្រះតែម្យ៉ាងវាអាចនឹងជាមង្គលផ្លូវចិត្តបើអ្នកសុភះត្រូវបើតែបើអ្នកអត់យល់ការទេសុភះព្រះតងប់ទោះព្រះអង្គគង់នៅក៏ដោយគំថាឡើយសោតរូបទោះជាព្រះគង់នៅអាស្វែងគុំអញមួយថ្ងៃ3ដងមកឈរមកផ្ទះស្វែងគុំរាល់ថ្ងៃដែរហើយតថាក្រលហាមសេដ្ឋកិច្ចមិនដើរហើយមង្គលផ្លូវកាយអត់មានឡើយគឺអាហោសិកយ៉ាងហ្មងទៅណាបាត់ដែរពួកមង្គលចុះដល់ផ្លូវកាយដល់ពេលសេដ្ឋកិច្ចវាអត់ដើរវាក្រលហេងលហាមសុំទានធ្វើកម្មកកជាគេហាខ្យល់ហាលព្រៀងអីចឹងណាឈឺច្រើនអីច្រើនរោគស៊ីនឹងការងារវិញមកត្រោមខ្លួនបានមកបានត្រឹមតែមើលរោគអខុងខុងរាល់តែខែអញ្ចឹងអត់មានមង្គលទេទោះជាញោមទៅធ្វើអីក៏ដោយញោមតនេទុកលុយចាយឯងបើលុយច្រើនពេកគឺថាលុយវិសល់ពេកយ៉ាងយកទៅណាទេឯបើសិនលុយសល់ច្រើនធ្វើម៉េចយល់ថាចាយមកអញ្ចឹងណាធ្វើម៉េចទៅអត់ខ្វះទេយកញាត់ខ្នើយញោមធ្វើខ្នើយដេកក្រាន់បើជាជាងចំណាយទៅលើរឿងដុំថ្មដោយរំពឹងថាដុំថ្មនឹងឲ្យក្តីសុខដុំថ្មខ្ញុំដុំថ្មវាអត់មានចិត្តវិញ្ញាណទេវាផ្ដោតក្តីសុខមិនដុំថ្មណាកុំថាឡើយដុំថ្មនឹងតំណាងអ្នកតាសំបីតែដុំថ្មតំណាងពុទ្ធរូបក៏ដោយបើញោមទៅយល់ថាមង្គលសេរីសួស្តីនឹងដុំថ្មជាអ្នកនឹងសាងឲ្យណាអត់បានដូចខាតអញ្ចឹងបើថាលុយមិនដឹងចាយទៅវាសល់ហៀហូហៀឡើងពេកទៅក្រាលធ្វើពុកទៅអញ្ចឹងយ៉ាងហោចណាស់ក៏បានកោយយ៉ាងនេះស្រួលដែរព្រោះមង្គលវាជាប់ដោយកាយខ្ញុំត្រូវដឹងមង្គលវាជាប់ដោយកាយបើកាយមិនសុខក៏អត់មង្គលឥឡូវយើងសាកកឹតមើលបើមង្គលជាប់ដោយកាយតើស្អីខ្លះដែលជាហេតុនាំឲ្យកើតមង្គលដល់កាយមានតែរឿងចំណីអាហារចុកស្លៀកពាក់ក្អៅផ្ទះសំបែងប្រទេសភូមិឋានហ្នឹងឯងប្រទេសអិសរាភាពមិននៅក្រោមគេអញ្ចឹងរឹងមាំសេដ្ឋកិច្ចដើរ
ប្រជាពលរដ្ឋមានហូបចុកគ្រប់គ្រាន់មានអិសរៈភាពមិនមែនចោលឡើងធ្វើធំកាត់ទោសតាមចិត្តអីចឹងណាដល់ពេលអញ្ចឹងអានោះបានជាមង្គលផ្លូវកាយខ្ញុំដល់ពេលយើងដឹងត្រង់អញ្ចឹងខ្ញុំបើកបន្ថែមខ្ញុំតិចទៀតចុះដល់ពេលយើងដឹងអញ្ចឹងហើយសួរថាបានអីវិញក្រៅពីដឹងអញ្ចឹងហើយដឹងអញ្ចឹងហើយត្រូវសាងខ្លួនឯងអញ្ចឹងខ្ញុំត្រូវសាងខ្លួនឯងថាអូមង្គលវាកើតទៅលើកាយទេដល់ពេលយើងអវ័យណាដែលវាជាដែលវាជំនួយដល់កាយនាំឲ្យកើតក្តីសុខអញត្រូវសាងវាអានាដែលវាមិនតាក់ទងនឹងកាយអញទេក៏វត្តចោលអស់អញ្ចឹងខ្ញុំខ្ញុំទៅសាពះដុំថ្មទៅសោតបល័យទៅចោះស័កស៊ីស្លាស៊ីមលូបញ្ចុះយន់សួរថាទាំងអស់នោះវាឧបត្ថម្ភដល់កាយយ៉ាងម៉េចទៅពាក់អំបោះមកពាក់អំបោះហ្នឹងមានក្តីសុខលើកាយដែរដែលពាក់អំបោះឲ្យកើតក្តីសុខអត់មិនធ្លាប់ពាក់ជារូបកាពះអីចឹងណាឆ្អែតស្រស់ថ្លាសាច់ឈាមអីមមមួនអីចឹងមានណាមើលរត់ទៅកែទីមើលណាដាក់ដល់គេមិនកើតទៀតហ្នឹងវាខ្សោយអីទេនេះវារត់អស់មកអីមួយទៀតអ្វីណាដែលតាក់តងផ្លូវកាយរបស់ញោមហើយបានផ្ដោតក្តីសុខផ្លូវកាយញោមអានោះដែលយើងគួសាងវាហើយអ្វីណាដែលបំផ្លាញផ្លូវកាយយើងអានោះគួបំបត្តិវាបើយើងទៅរវល់ណាសួរថាតើយើងគួររវល់ទៅក្នុងរឿងអីរវល់អាណាដែលវាផ្ដោតក្តីសុខផ្លូវកាយនេះអត់ទាន់និយាយរឿងមង្គលផ្លូវចិត្តទេពួកមង្គលវាមិនមែននៅតែកាយបើញោមនិយាយអាត្មានិយាយទៅឲ្យគេលោកស្ដាប់ទៅវល់វល់មិនយល់ខ្ញុំមើលតែប៉ុណ្ណេះថាស្រុកយើងសាពះដុំថ្មច្រើនណាស់ប៉ាន់បើសួរពីក្តីសុខវិញដូរបរទេសបានអត់សួរបរទេសបានទេសួរអឺរ៉ុបបានទេសួរអឺរ៉ុបសួរបារាំងអង់គ្លេសសហរដ្ឋសួរជប៉ុនកូរ៉េហាំងត្បូងសិង្ហបុរីអីចឹងណាប្រ៊ុយណេសួរគេបានអត់ប្រ៊ុយណេអ៊ីស្លាមសិង្ហបុរីខុងជឺចឹងណាដល់ពេលអឺរ៉ុបវិញយេស៊ូហើយយើងចម្រុះពុទ្ធសាសនាតែឈ្មោះណាអ្នកតានេះអ្នកតានោះអរិយនេះអរិយនោះព្រះរមឈ្នះព្រះក្នុងចិត្តប៉ុន្តែពួកគេអត់មានទេដល់ពេលយើងវត្ថុនាំឲ្យកើតមង្គលដូចទៅវត្តលោកឲ្យនេះផងខ្ញុំអានេះក៏មង្គលដែរណាស្លាមលូបាយសីកថាគុំអូមអាមទឹកមុនទឹកអីបច្ចុះនេះបច្ចុះនោះអំបោះអូរອບឈ្នះបើវត្ថុនោះមិនកើតមង្គលច្រើនយ៉ាងហ្នឹងសួរមិនក៏សួររົບបានបើរົບអត់មានអីផងនេះព្រោះមង្គលវាជាប់ឯកាយអំបោះរបស់លោកវាទៅពាក់មង្គលមិនឥឡូវសួរពាក់អំបោះកើតក្តីសុខអីអត់មានក្តីសុខណាកើតតែមានការពាក់អំបោះដែរដូចចង់និយាយថាពាក់ទៅហើយវាក្តីសុខលើកាយណាព្រោះមង្គលវាជាប់ដោយកាយមានអត់ពាក់អាចកេះនេះបច្ចុះយន់បច្ចុះស័កកេះមានយាយតាខ្លះគាត់ទៅស៊ីឆ្លាមលូសល់វិលលោកឲ្យតែឃើញលោកណារៀងកត្រីកត្រោបកត្រីកត្រោបចាស់ចពមចពោអើអើខោមខោពាក់លវូតពាក់លវូតនោះណាលោកលោកអាចារ្យចំអាចារ្យសច្ចាំងចំសច្ចាំងអាសច្ចាំងមិនចំសច្ចាំងសច្ចៈមិនចំសច្ចៈឲ្យតែឃើញត្រង់ដូចមិនសូវស្រួលហ្នឹងគឺទៅនៅកន្លែងកត្រីកត្រោបសបុកវិញពីងរូនភ្នំរូនអីហ្នឹងពាក់អំបោះគេថាសក់នេះមិនតែស្ទឹកក៏ត្រាញ់រួនអីយ៉ាងទៅក្បាលសត្វតែចៃយ៉ាងទៅគួរបន្តិចជាបន្តិចម្ដងໃຫយម្ដងអត់អញ្ចឹងឲ្យតែទៅកន្លែងហ្នឹងឲ្យតែផ្លែកទៅអូយផ្ដាល់មង្គលឲ្យខ្ញុំផងផ្ដាល់មង្គលឲ្យខ្ញុំផងចេះឆ្ងល់មានតាមួយនៅសៀមរាបគាត់ប្រកែខាងសោតបល័យសោតអីអញ្ចឹងស្អីទេគេមានប៉ុស្តិ៍វិទ្យុរបស់គេពីមុនកាលដល់10ហើយជា3 4ឆ្នាំមុន
គេខុសឃោសនាថាលោកគ្រូនឹងចេញមកដើម្បីជួយកូនចៅមហានគរអ្នកមានរោគគ្រាមានអីណាណីនឹងអាចទៅរកគេបានតម្លៃតាមសទ្ធាអញ្ចឹងគេថាបើមានលុយនឹងដាក់តាមកំណត់របស់គ្រូតែបើកូនចៅមហានគរមានលុយទៀតតម្លៃតាមសទ្ធាកណ្ដាលអង្គុយទៅសោចនឹងរឿងពោះនេះមានតម្លៃតាមសទ្ធាទេឃោសនាអញ្ចឹងតម្លៃតាមសទ្ធានឹងសម្រាប់អ្នកអន់គាត់ចង់និយាយថាគ្រូនឹងចិត្តតលាយក៏ពិតមែនដែរប៉ុន្តែត្រូវគិតតម្លៃដែរតាមសទ្ធាអញ្ចឹងយ៉ាងហោចណាស់ក៏តិចតួចដែរត្រូវទៅទេមកកើតទេវាជាអាជីពរស់ស៊ីហើយពួកអ្នកស្រុកនោះចង់នាំគ្នាទៅពឹងរឿងនោះគ្រប់តែគ្នានោះមិនដឹងជាស្អីទេពួកគាត់នោះប្រភពនៃក្តីសុខខ្ញុំឬថាសេរីឬមង្គលដែលអាត្មានិយាយ3ពាក្យខាងដើមនោះគឺវានៅឯកាយទី1បើកាយខ្ញុំនឹងរឹងមាំស្រស់ថ្លាមានកម្លាំងកហែងมันមានរោគបិទបៀនมันមានណាបៀតបៀនរស់នៅអិសរៈមានសិទ្ធក្នុងការដើរហើរមានពេលវេលាគ្រប់គ្រាន់មានខ្យល់អាកាសបរិសុទ្ធអីយ៉ាងជាដើមដល់ពេលយើងចាត់ថាថានោះជាសេចក្តីសុខបែបកាមគុណរបស់មនុស្សជាមង្គលរបស់មនុស្សវាជាប់ឯកាយទៅពួកដុំថ្មពួកប្រៃអរិយអ្នកតាអស់នោះវាតាក់ទងឯកាយយើងនេះអ្វីដែលយើងត្រូវគិតខ្មែរយើងត្រូវរំលងអនាម័យស៊ីបោះស៊ីបោះជុះធនាស៊ីទៅនឹងអានោះឯងដែលមកផ្លាញកាយយើងនោះមិនឲ្យរឹងមឹងមិនឲ្យរឹងមាំស៊ីធនាក៏វត្តចោលទៅនឹងស៊ីធនាក៏វត្តចោលទៅនឹងតាំងពីកើតរោងតាំងទៅបោអ្នកតាអ្នកតាជួយផងកុំឲ្យកូនចៅកើតរោកើតគាប៉ុន្តែស៊ីធនាក៏វត្តចោលទៅនឹងបើជាងតាមភ្នំពេជ្រវិញនោមឯងដាក់ពេញនោះឯងតាមផ្ទះតាមអីគេនោះប្រគុណមានចូលឯងម៉ែយើងអត់មានរយិតអ្នកហាមក៏ចេះតែហាមហាមនោមហាមស្ដាប់ហាមឆ្កែនោមនោះហាមឆ្កែនោមនោមដាក់បែបហ្នឹងដល់ពេលគេចង់គេខ្លាចគេស្អប់អាមនុស្សនោមគេថាហាមឆ្កែនោមគេចង់ជេរដល់ពេលនៅទៅនោមទៀតខ្លាចច្បាស់គេថែមហាមអាឆ្កែនោមនៅទៅនោមដែរអូយើងរស់នៅកលុងយ៉ាងនោះខ្ញុំស៊ីស្ដោះស៊ីស្ដោះអីចឹងដល់ពេលអានោះឯងដែលជាហេតុធ្វើឲ្យកាយយើងលំបាកដល់ពេលកាយយើងលំបាកវាអត់សេរីវាអត់មង្គលនោះហើយការរស់នៅស្អាតចាប់ដើមតាំងពីការដាក់ទុកសម្រាប់នោះឲ្យមានរបៀបរៀបរយវាធ្វើឲ្យសុខភាពនឹងវាល្អខ្យល់អាកាសបរិសុទ្ធទៅវាផ្ដល់សុខភាពផ្លូវកាយតាមខ្យល់ដកដង្ហើមយ៉ាងដែរយល់ទេញោមត្រូវដឹងអាត្មានិយាយគោលឲ្យស្រួលស្ដាប់ថាសេរីសួស្ដីមង្គលនឹងជាឈ្មោះនៃក្តីសុខដោយសរុបមកវាជាប់ដោយកាយទី1អ្វីណាដែលតាក់ទងនឹងកាយរបស់យើងផ្ដល់ក្តីសុខឲ្យកាយបានយើងគួសាងវាអ្វីណាដែលចូលទៅបំផ្លាញកាយមិនឲ្យមានក្តីសុខអានោះឯងជាប្រភពដែលយើងហៅថាចង្រៃនោះហើយវាកើតចេញតែពីយើងនឹងឯងបាត់ទៅក៏ដោយសារតែយើងនោះហើយសួរពួកអ្នកតាដុំថ្មអីនឹងវាតាក់តងអីសួរតាក់តងអីនេះវាឆ្ងល់នេះញោមអ្នកស្ដាប់អាត្មាមិនដឹងហើយគេលោកបានដោះទៅថេនឹងហើយប៉ុន្តែខ្មែរយើងមិនតិចអ្នកទេញោមប្រហែលលានអ្នកនោះមិនដឹងមិនតិចអ្នកទេមួយថ្ងៃនឹងគุยតែទៅសំពះអ្នកតានោះទៅអើយហើយតែឃើញអីខុសតំណងនឹងទៅសុភះជួយផងជួយផងឯមុនទៅសុភះអាមន់ព្រៃដាក់ទឹកចាន់ដៃមុនស្វាយរៀងអូភ្នំបុស្អីព្រៃវៃចឹងសុភះអាស័យនិកវ័នអាកុលអាស័យណានិយាយពីរឿងគុណដែនមុនដែលពេញល្អល្បែកមាត់ហ្នឹងណាទៅសុភះកុលអាស័យទៅខាងណារបស់សុភះត្រីដំរីត្រីដំរីមាសហើយមួយទៀតនោះគឺខាងអីត្រីព្យាបាលរោគខ្ចងព្យាបាលរោគមើលខាងតាកែវនោះឲ្យគោជន់យាយៗអត់ឲ្យគោជន់គោលិតខ្នង
ហើយនៅភ្នំពេញហ្នឹងមានអ្នកតាប្រចាំចាំរៀងខ្លួនទៅមកស្រោចទឹកលោកនេះលោកនោះបានកណាចេះតែគិតតែនិយាយដល់កន្លែងហ្នឹងប៉ះពាល់គេបើសិនជាលោកយើងហ៊ានតែនិយាយការពិតតិចប្រាប់ញោមពីការពិតកណាថាអ្នកស្រុកមកដល់ប៉ុណ្ណឹងជាពិសេសអ្នកភ្នំពេញព្រឹកឡើងបើកភ្នែកមិនទាន់ឲ្យលោកស្រោចទឹកចារីសួស្តីរបស់គាត់នៅលើអាទឹកពីងលោកអាទឹកពីងលោកទុកចោលកលៀតគាត់ហ្នឹងហើយលោកភ្នែកមិនទាន់ញីអាចភ្នែកទៅស្បាយទៅបិទភ្នែកខ្លះអីខ្លះម៉ោង5ម៉ោង6ស្រោចអើយរាល់ថ្ងៃហើយមិនដឹងជាស្អីរបស់គេទេព្រោះហេតុតែរឿងប្រយោជន៍តខ្លួនចាំកាពះអត់ខ្វល់ខ្វាយអំពីវិបត្តិនៃស្រុកទេរបស់ខ្លួនការធ្វើឲ្យអ្នកស្រុកល្ងងជាហេតុនាំឲ្យប្រទេសវិបត្តិយើងអាចបានគិតវែងឆ្ងាយកាលណាយើងចេះអាឥតយើងចេះអាធរក្រក់ចេញទៅក្រៅណាតវងវាទៅដល់ពេលវាច្រើនវាមកយល់វាហ្នឹងឯងយើងបាយវាទៅអញ្ចឹងតវងវាទៅវាឆ្ងាញ់វាយើងមួយបីទៅដល់ពេលវាច្រើនវាមកវិញយើងបំពល់អ្នកស្រុកបំពល់ត្រង់ណាឲ្យអ្នកស្រុកជាប់ដោយទឹកថេថារឿងសេរីមង្គលអាចជួយបានឬមិនបានទៅលើទឹកមុនអីជាដើមវាប៉ះពាល់អីយើងណាយើងបាយឲ្យគេណាយើងបានលួយបានកាក់អញ្ចឹងទៅបន្តិចបន្តិចបន្តិចប៉ះដល់ពេលអ្នកស្រុកពលច្រើនពលច្រើនសួរថាយ៉ាងម៉េចអ្នកជុំវិញយើងប្រទេសយើងកើតសភាពអីដល់ពេលប្រទេសយើងកើតសភាពមិនស្រួលសួរថាយើងទៅណាណាមិនរងអត្តពលដែរអានោះឯងដែលលោកថាបុគ្គលពាលបាច់ដូចបាច់អំពើអាក្រក់ទៅដូចបាច់កាមច្រាស់ខ្ចោលទៅបាច់កាមច្រាស់ចោលវាមិនទៅសិនធម្មតាតែយើងបាយមកទំហឹងដៃវាទៅហ្នឹងមកទៅមកឈុលវានោះប៉ុន្តែវាបាច់ធំត្រូវខ្ចោលចេះមកវិញមកវិញដែររឿងហ្នឹងអញ្ចឹងតែខ្ញុំបានចូលកន្លែងហ្នឹងมันគួរអំផ្លាញខ្លួនឯងកណាដល់តែនិយាយរឿងហ្នឹងកើតតែរឿងឈឺចាប់ហ្នឹងនឹកឃើញដល់លោកភូមិមាពីខុសសងភូមិមាខ្ញុំកណៈសងរបស់ភូមិមាហេតុតែគេខ្វល់ខ្វាយដល់អ្នកស្រុករបស់គេណាដែលគេបានបូរិភោគបាយអ្នកស្រុកលោកសងភូមិមាមានពីរប្រភេទដូចតែយើងអញ្ចឹងប្រទេសភូមិមាវាមានអ្នកមកក្រុមបួសទៅហ្នឹងគឺត្រង់កតុយខាងផ្នែកធរអាខាងផ្នែកបដិបត្តិកម្ចាត់កិលេសជាភិក្ខុដែលសង្រួមតាំងនៅក្នុងសិលល្អអញ្ចឹងណាលោកខាងបដិបត្តិកម្ចាត់កិលេសក្នុងខាងបែរមុខទៅរកនិព្វាននឹងមកក្រុមឯមកក្រុមទៀតបួសទៅយ៉ាងដូចតែលោកយើងចឹងដែរនៅជាប់ចម្ពាក់ដោយកម្មគុណនៅអីអីអញ្ចឹងវាមិនបរិសុទ្ធទេมันមុតមមអីក្នុងសិក្ខាបទมันអប់រំចិត្តអីទេតែទោះជាយ៉ាងនឹងក៏ដោយស្មារតីជាតិនិយមការស្រឡាញ់ជាតិសាសន៍របស់ខ្លួនការគិតដល់អ្នកស្រុករបស់ខ្លួនជនជាតិភូមិតែងមានលោកសំភូមិភិកច្រើនគឺមានការសរៀនយ៉ាងស្វាហាប់ហើយតែងយកចំណេះវិជ្ជារបស់ខ្លួនមិនថាខ្លួនចេះអីទេយកមកចែកចាយអ្នកស្រុករបស់គេនៅពេលមួយកណានៅថៃនៅវត្តចាក់ដែងនៅសមុទ្របាកានកំពុងតែសឹងលើកុដនោះគេមានវេទិកាមួយបើកក្បែរវត្តនឹងដីវាធំទលាយគណៈសង្ឃរបស់ភូមិមេមន្ត្រីសង្ឃរបស់គេបានបញ្ជូនលោក8អង្គមក8អង្គហ្នឹងគឺធម្មកថាប្រចាំប្រទេសរបស់គេជាអ្នកត្រួតត្រងបត្រៃបិដកផងចាំបត្រៃបិដកមិនមែនចាំវត្តទេយល់ហងគេបញ្ជូនមកដើម្បីអីថាមកសម្ដែងធម្មទេសនាហ្នឹងបើកវេទិកាសម្ដែងធម្មទេសនាហ្នឹង3 4ថ្ងៃដើម្បីប្រោសនឹងថាចឹងចុះបញ្យលធោះដល់ជនជាតិភូមិមាទាំងឡាយដែលមកធ្វើកម្មករនៅថៃដល់ម៉ោងគេមកព្រឹបព្រឹបព្រឹបមិនថាមកពីខេត្តណាគេរត់រកគ្នាមកអង្គុយស្ដាប់លោកតែគ្នាគេអីគ្នាគេទៅថៃចង់ថាមិនថាទៅហើយលោករបស់គេនឹងបញ្យលដោយស្វាហាប់មែនណា
វាដល់អារម្មណ៍ឈឺឆ្អាលកណ្ដាលវាស្ដាប់មិនបានទេអាភាសាភូមិគេនោះប៉ះតែមើលទឹកមុខលោកពូមើលឃើញមើលទឹកមុខលោកនិយាយនឹងមើលអ្នកស្ដាប់ដូចថាវាស៊ីចង្វាក់គ្នាពួកគេដល់ពេលលោកខ្មែរយើងនិយាយទីចោះទៀតហើយបាទមិននិយាយទុកទៅអីມັນគ្រប់គ្នាទេប៉ុន្តែខ្លះហ្នឹងមានភ័ព្វថាយ៉ាងចោះបានទៅនៅប្រទេសគេខាងក្រៅមួយឬពីរហ្នឹងណាចាត់ទុកថាសេសំណាងនៅខ្មែរព្រោះនៅក្នុងវាស្រួលសេដ្ឋកិច្ចអីចឹងណាកន្លែងរៀនសូត្រអីយើងថាឬកន្លែងសាលាគេល្អរស់ស្រួលមានយោមឧបត្ថម្ភអីចឹងទៅដើរហើរបានច្រើនអីគួរតាណាដឹងបបពិសោធន៍គួរណាតែយកតម្រាប់មើលប្រទេសគេគួរណាកើតភាពរីកចាប់តាខ្មែរឯងរស់នៅខ្ចាត់ខ្ចាយគ្នាទៅនៅសះគេទាំងមិនចង់អីចឹងបើមិនបានបញ្យលរឿងសង្គមរឿងអីគួរនិយាយរឿងធម៌ដែរឲ្យគ្នាយល់ត្រូវមិនទៅបនយោមអើយមិនទៅបាបពឹងពុទ្ធមិនពឹងពធម៌មិនអ្វីជាមង្គលមិនជាមង្គលរួមរួមគ្នាមិនបែបនេះវាគួរតែអញ្ចឹងទៅមកវិញហ្នឹងម្នាក់ម្នាក់ហ្នឹងកើតតែរោគវិធីដើម្បីប្រមូលលុយហ្នឹងមកបើបានទៅក្រងរេកឡើងអភិសេកនៅវត្តណាមួយហើយហ្នឹងក្រងនឹងនងឯងតោះតែងប់បើថាយើងផ្សេងផ្សេងអីទៅវាក្រោយហ្នឹងដូចទំនោមសូវត្រូវហ្នឹងឲ្យនៅទីខ្លាចទៅដល់ហើយលៀបហែកជា2ជា3ហ្នឹងថាឯងនៅក្នុងតែឯងញោមពីណារត់ណារត់ណាចូលទៅមួយហ្នឹងណាហើយញោមគាត់មិនដឹងអីទេស្ពះថ្វាយស្ពះថ្វាយអ្នកស្រុកយើងទៅនៅប្រទេសណាក៏នៅតែសណ្ដានចឹងឯងស្ពះថ្វាយស្ពះថ្វាយទៅគាត់មិនទៅគិតរឿងបនបាបអីច្បាស់លាស់អីគួរបោជាមគួរបោជាគាត់ដឹងតែលុយវាដកហ្នឹងដល់ពេលទៅនោះមានអារម្មណ៍ថាអញតែឯងហ្នឹងហ្មងតែហ៊ានទៅ2 3អីអាបើទៅចូលជើងគ្នាមិនស្អីទេចែកគ្នាវើយតែបើថាទៅបែបទំនោឲ្យអ្នកស្រុកដឹងពីខុសពីត្រូវអញ្ចឹងទៅបាត់លៀបបាត់អីហ្នឹងគឺខំសម្លាប់ចោលអញ្ចឹងហ្មងហើយទៅឆ្លុះគ្នាទៅអញ្ចឹងអាពជាពលរដ្ឋខ្មែរយើងទៅនៅរដ្ឋប្រទេសនោះមានចំនួនតិចហើយវត្តទៅមិនថានៅមួយគ្នាចុះទេវត្តបណ្ណាបណ្ណៃទីងគេអស់រូបលៀនហ្នឹងបាន2 3នៅនោះ2 3អង្គទៅក្រៅនោះធ្វើវត្តមួយទៀតអង្គុយទៅបកកើតវត្តនោះទៅសួរថាឲ្យមិននៅរួមគ្នាវាអស់បាយឆានយ៉ាងម៉េចថានៅមិនកើតទេនិន្នាការមិនដូចគ្នាធំលុយមិនដូចគ្នាគឺអញ្ចឹងហ្មងខ្ញុំអញ្ចឹងកណានយាយចឹងគាត់ថាអីថាទៅអញ្ចឹងមែនមុនទៅមានអីតិចតិចលោកថាអីទៅខ្លះទេវាហើយថាទៅកណាមឆាន់បាយលក់ផងឆាន់បាយញោមអត់បាយឆាន់ទៅស្រុកញោមស្រីប្រគេនគាត់ហើយវាពិបាកខ្ញុំវាអត់មានកណើតលូនអត់កណើតវាច្រើនខ្ញុំតែនៅស្រុកគេនោះគួរណាស់តែមើលតម្រាប់ស្រុកគេនឹងកើតភាពជឿចាប់អីយកគំរូអញ្ចឹងគ្មានខ្មែរគ្មានណាគេប្លែងខ្មែរយើងជាងខ្មែរយើងទៅញោមការដែលវៀតណាមចូលមកខ្មែរយើងច្រើនអីចឹងយើងថាមានវិបត្តិអីចឹងបរទេសអីពួកគេមិនប្រមាណទេវាណាស់តែយើងវាអត់កណើតអញ្ចឹងដល់តែគេគួយសោចមកប៉ុណ្ណាឯនោះកុំថាឡើយនៅកូនអ្នកស្រុកអ្នកស្រែគេលោកមិនដឹងអីសំបីតបុរៀនទៅច្រើនក៏ដោយក្បាលនឹងចេះមិនមែនចេះទេរឿងបច្ចេកទេសចេះនឹងចេះដែរបើរឿងទឹកចិត្តមួយគឺអត់ហ្មងអាទឹកចិត្តនឹងអត់ហើយអាសិនអាជាស្រ័យនឹងក៏តូចចង្អៀតទៀតមិនចេះចុះនេះចុះទេតាវ៉ាប់ឡើងនឹងកើតរឿងវាយោចទោខ្លួនហែកគ្នាជា2ជា3តែចង់ឲ្យញោមជួយចិត្តណារតនាតើឲ្យលោកម្ចាស់តើឲ្យដឹកគុណតើទៅនៅនោះវាមិនគ្រប់គ្នាទេណាតែទៅនោះទៅកណាធាត់នៅនោះឯងចូលនឹងតិចទៀតចូលតិចតាមពិតទៅកណាមើលពីសណ្ដានចិត្តរបស់ញោមដែលគាត់ដែលគាត់ធានាលោកទៅឯងគាត់មិនមែនគិតថាធានាលោកទៅនឹងឲ្យលោកទៅចាងវាងឲ្យលោកទៅគ្រប់គ្រងហុងហៃអីតើឯងពេលខ្លះសម្ដានដែលលោកសម្ដែងឧទាហរណ៍ការលោកនៅខ្មែរអញ្ចឹងជាមនុស្សចេះជួយចែកចំណែកដល់គេ
ដូចថាមើលទៅគាត់ថាអាចជាទីពឹងបានចង់និយាយថាបើជួយអង្គនឹងទៅអង្គនឹងទៅដល់នោះទៅអង្គនឹងអាចជួយអង្គផ្សេងផ្សេងទៀតអាចជួយដល់ពលរដ្ឋខ្មែរយើងផ្សេងផ្សេងទៀតតាមលទ្ធភាពរបស់លោកយើងទៅទៅដល់នឹងប្រែធាតបើទៅដល់នោះទៅវាភ្លេចបាត់ដៃក្នុងដៃទៅណាសូម្បីតែញោមខ្លះដែលគាត់ធានាលោកធ្លាប់ជួបច្រើនគាត់ប្រាប់គាត់ថាពេលនៅស្រុកខ្មែរលោកដូចជាមនុស្សនោះមានការឈឺឆ្អែលជាមួយគេជាមួយឯងបានទៅដល់នោះបានមករយៈស្គាល់ញាតញោមនៅនោះកាន់តែច្រើនបោះដៃហ្មងសម្រាប់តែគាត់អ្នកធានានឹងលែងចង់និយាយលែងចង់ស្ដីចូលគាត់ទៀតអញ្ចឹងក៏មានដែរពេលខ្លះមិនមែនថាគាត់ធានាទៅនឹងគាត់ឃើញតែលោកមិនល្អហើយគាត់ធានាទៅមិនមែនទេពេលខ្លះគាត់ធានាដោយចិត្តល្អទេប៉ុន្តែតែមកពីសម័យខ្លួនផ្ទាល់នឹងឯងដែលទៅដល់ស្រុកគេហើយប្រែកាយនឹងតាមពិតលោកប្រែកាយទៅលោកចង់តាំងបយងយើងមើលលោកមិនយល់ហ្នឹងគាត់ថាបានតែត្រង់ចំណុចហ្នឹងវាជាភារៈដែលដូចលោកម្ចាស់ដឹងរឿងហើយបើមិននិយាយចេះតែលាក់លាក់ទៅអីអូនិយាយទៅលោកធ្វើអីយំកាទេលោកទៅធ្វើអីចឹងគ្រាន់និយាយចឹងមិនដែលមហកខមកោទេណាខ្វល់ទេណាទៅបីទៅទៅឥណ្ឌាហ្នឹងក៏ដែរនិយាយទៅចុះរឿងកសាងវត្តនៅឥណ្ឌាមិនគ្រប់វត្តទេប៉ុន្តែកន្លែងខ្លះប្រមូលលុយរៃអង្គាសពីអ្នកស្រុកនោះចង់ងប់ចង់រស់យកទៅកសាងលោកឥណ្ឌានោះលោកនៅមិននៅមិនសំខាន់មានបាននៅមិននៅមិនសំខាន់សំខាន់ឲ្យតែវត្តនឹងកើតបរិស័ទទៅស្នាក់ទៅលេងពុទ្ធគយានឹងស្នាក់នៅថាគេនឹងយកលុយទីថាប្រមូលលុយទៅកសាងវត្តអីប្រមាណខ្នងបានខ្នងអីឡើងអារាមឡើងអីនឹងទីថាយើងទៅអីថាអះក្នុងនាមពុទ្ធសាសនិកមួយគ្នាយើងកាត់ពីចម្ងាយអត់លុយទៅលេងកន្លែងព្រះទៀតនោះទៅលេងកន្លែងព្រះឲ្យសាវកសាវកព្រះនៅក្នុងបានទីពឹងឲ្យព្រះអង្គឲ្យខ្ញុំព្រះអង្គមកលេងបៃតាព្រះអង្គព្រោះព្រះអង្គជាកូនខ្ញុំព្រះអង្គទៅលេងបៃតាអង្គជាកូនចំណិតហើយខ្ញុំព្រះអង្គជាសាច់ឆ្ងាយជីកប៉ាល់ហោះឆ្លងប្រទេសទៅថ្វាយគុំទីដៃបៃតាកើតនងឥឡូវសូមស្នាក់មកយប់សូមបាយសូមទឹកអាគំថាសូមបាយសូមទឹកឲ្យលោកកើតភិរៈលោកលោកវាអត់ដែរណាថាសូមស្នាក់ចុះវាមិនចេះអស់អីទេពួកគាត់ស្លាសាងរួចហើយនោះកឹតគោដូចសន្តាគារអញ្ចឹងអត់មានលឹះខ្វះទេបងឲ្យគ្រប់កន្លែងនោះជាកន្លែងរកស៊ីកន្លែងរកស៊ីចំណេញខ្លាំងណាស់ឡើយនោះហើយបើតលោយូយូខ្វះលុយហ្នឹងគេឈួតហ្នឹងគេទៅយកអាទឹកគង់គេអាទឹកងាងុជូអាចដាក់ណាអាទឹកគង់គេខ្មោចគេបោះពេញទៅពេញដីហ្នឹងគេទៅដងមកកដងពីកដងមកមកមកឃោសនានៅខ្មែរហ្នឹងឃើញថ្ងៃមុនឃើញលោកតសៃប្រាសាទមកអង្គមកឃោសនានៅខ្មែរហ្នឹងលោកមកដល់ឆ្កាដៃឆ្កាជើងរបូតចបផងរបូតស្បងផងមកអូញោមមកទឹកមុនមកពីឥណ្ឌាមកពុទ្ធគយាស័ក្តិសិទ្ធណាញោមមកពីប្រទេសឥណ្ឌាកន្លែងព្រះអង្គត្រាស់ដឹងណាចែកគ្នាចែកចែកអ្នកស្រុកនោះក្រាបលូនក្រាបលូនទៅទៅយកទឹកទាំងប៉ោទាំងប៉ោមកឲ្យលោកដាក់បន្តមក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 តសួរទឹកអីទឹកមកវិបអិនណាទៅឯងមើលទឹកចុះវិណាយទៅចេះប្រមូចទៅអាទឹកទលេកងគៀតឲ្យឃើញអត់ធ្លាប់ឃើញក្នុងអាគេបដែតខ្មោចធ្លាប់ឃើញឥន្ទាងួយហើយអាចឃ្លៀកឥន្ទាផងមែនតូចតូចហ្នឹងឥន្ទាហ្នឹងស្អីខ្លះក៏លងសង្កត់យកអានោះមកដបមកមកឲ្យអ្នកស្រុកកំពុងឡងឹតឡងងចែកគ្នាងួយចូលហើយបន្តទៅងុយហើយហ្នឹងមិនថាអីទេប៉ុន្តែឥឡូវខ្វះខាតបឿងខ្វះខាតអីទៀតអើយកសាងទៀតស្ងប់មានកន្លែងជ្រៅអីខ្វះទេវត្តធំធំណាវាវត្តមិនខ្វះតែវាខ្វះទឹកចិត្តអនុគ្រោះហ្នឹងហើយមានពេលខ្លះមានពេលខ្លះបរិស័ទនៅខ្មែរយើងក៏ប្រាប់គណៈដឹងទៅលេងពុទ្ធគយាអត់ចូលវត្តខ្មែរទេសុខចិត្តទៅស្នាក់វត្តជប៉ុនពូជប៉ុនមានដែរវត្តថៃសុំគេនៅហើយនឹងវត្តលោកប្រទេសផ្សេងផ្សេង
អាចនឹងសុំស្នាក់នៅហ្វ្រីតែបើចូលកន្លែងយើងគឺមានលុយមានកាក់ទៅស្បែកតែលោកគ្នាឯងនឹងក៏ដោយលោកគ្នាឯងក៏ដោយលោកនិយាយប្រាប់កណាកូនសិស្សណាទៅហួយបងលុយអត់មានខ្វះទេដេកកន្លែងអញ្ចឹងខ្ញុំវិញមើលខ្ញុំមើលពីទឹកចិត្តមើលអញ្ចឹងបាយតាំងពីនៅលោកនេនៅប៉ុណ្ណឹងយ៉ាងហើយនៅគូស្គៀបអីមិនតិចតួចអូយបងអញរោស៊ីមកជាយ៉ាងហើយនៅគូអនុគ្រោះម្ដងមកកាណារោស៊ីតរហូតគឺអាក្រក់អាក្រៃយ៉ាងហ្មងអញ្ចឹងបានសប្ដាហ៍ថ្ងៃអ្នកស្រុកខ្លះគេដឹងគេលេងរវល់គេលេងអើពើចាប់ដើមចោតគេថាគេអត់ជ្រះថ្លាក្នុងពុទ្ធសាសនាជ្រះថ្លាអីបើមិនចឹងណាគុំជ្រះថ្លាដែរគុំថាឡើយដល់គាត់ថាលោកនេឯងជ្រះថ្លាជ្រះថ្លាវិញមើលតែយ៉ាងយ៉ាងនោះនេះគឺហួសពេកបបាក់ណាញោមអើយហ្នឹងកន្លែងហ្នឹងមិនដឹងមិននិយាយទៅនិយាយមកកំពុងតែនិយាយថាអារឿងក្តីសុកមង្គលនេះវានៅឯកាយអញ្ចឹងត្រូវពិចារណាមើលញោមពិចារណាមើលតើស្អីខ្លះដែលអាចបដងក្តីសុកផ្លូវកាយដល់យើងបាយទឹកនំចំណីសម្ពុតខោអាវប្រទេសរស់ស្រួលមិនមានអន្តរាយអិសរៈភាពពិតប្រាកដមានចម្រោកមានអីហ្នឹងទៅមានយុតិធធឲ្យពិតប្រាកដវាអាចធ្វើឲ្យកាយយើងបានសុខរស់បានយូរពួកមនុស្សវាគង់តែងាប់ទៅហើយតែមុននឹងងាប់នឹងឆ្លៀតសោយសុខបែបកាមគុណនឹងសិនចាត់ទុកថាមង្គលរបស់មនុស្សបើដល់សពថ្ងៃវាខ្វះអាហ្នឹងហើយបើខ្វះអាហ្នឹងមិនគុំទៅរោអាហ្នឹងមិនគុំសាងអាហ្នឹងមិនគុំនាំគ្នាទៅសុភៈដុំថ្មហ្នឹងអាគេប្រាប់រកផ្លូវត្រូវហ្នឹងថាគេនឹងចោតឯណាមិនគោរពដូនតាបើមិនជឿកុំប្រមាថបានណាក៏ញោខ្លួនមិនជឿកុំប្រមាថនឹងស្អីគាត់អាគេប្រាប់ឲ្យបាត់ល្ងងសិនមិនជឿកុំប្រមាថប្រមាថស្អីកណាតាមកជឿប្រមាទអត់ប្រយោជន៍ផងប្រមាទទៅកើតអីទេតែឃើញអ្នកតាណារករឿងផងតាំងពីដើមមកមានទេញោមអ្នកតាអស់នោះរករឿងបានតែពួកអ្នកក្រាបលូនក្រាបលូននោះដល់ពេលយើងអត់រវល់អ្នកតាស្វាគមន៍គាត់ក៏មានរករឿងទេគាត់ទៅឆ្ងាយនិយាយទៅទីមកញោមដូចជាវែងឆ្ងាយបន្តិចក្តីសុខសេរីមង្គលនេះវាថត់នៅលើកាយមួយចិត្តមួយព្រោះដូច្នោះត្រូវធ្វើកាយនឹងឲ្យស្រួលញោមយល់ខ្លួនឯងថាធ្វើម៉េចកាយឲ្យស្រួលតែអ្វីដែលអាត្មានិយាយថាកាយឲ្យស្រួលនេះណាមិនមែនថាធ្វើម៉េចឲ្យទៅស្រួលគេក្តៅនេះមែនទេណាព្រោះការដែលយើងធ្វើឲ្យគេក្តៅឲ្យកាយយើងបានស្រួលវាមានពិតមែនប៉ុន្តែវាជាចង្រៃផ្លូវចិត្តម្ដងយល់ហើយវាជាបាបដូចគុណនិយាយអញ្ចឹងកណាយល់ឲ្យសេរីមង្គលនៅឯកាយយើងយកធ្វើម៉េចឲ្យទៅកាយយើងស្រួលអាណាងាប់អីងាប់ទៅអញច្បាច់កោឯងយកដី100ហិកតាអញ្ចឹងអាយយំអីយំទៅសំខាន់អាចបានដីនឹងយកលក់ស៊ីចាយជីឡានអីចឹងមិនមែនទេអានោះវាបំផ្លាញមង្គលផ្លូវចិត្តវិញហើយតែចិត្តបំផ្លាញហើយកាយក៏អាចបំផ្លាញវិញបានមើលស្នាបាត់ចឹងហៅស្នាបាត់ហ្នឹងទូកឆ្នាអចលហ្នឹងបើវិញចឹងណាយំអ្វីដែលអាត្មានិយាយហ្នឹងប្រហែលចង់និយាយថាក្តីសុខផ្លូវកាយដែលយើងធ្វើទាំងធ្វើដោយសុចរិតចង់និយាយចឹងចុះដល់ពេលក្តីមង្គលមួយទៀតតាក់ទៅរឿងផ្លូវចិត្តអីតើហើយតាក់ទៅរឿងផ្លូវចិត្តសម្ដៅយកអីសម្ដៅយកបនកុសលផ្លូវចិត្តសម្ដៅយកបនកុសលផ្លូវចិត្តទាំងធ្វើណាក៏ដោយញោមដែលកើតចេញជាកុសលដែលកើតចេញជាប្រយោជន៍ដល់ជនដទៃនឹងចាត់ទុកថាជាមង្គលទាំងអស់យ៉ាងបានជាប្រសាពលម្ដាយការសង្គ្រោះដល់ញាតក៏ជាមង្គលសង្គ្រោះដល់សាមណៈព្រាហ្មណ៍ក៏ជាមង្គលការនៅក្នុងការស្ដាប់ធម្មទេសនាក៏ជាមង្គលការស្វែងរកចំណេះដឹងក៏ជាមង្គលសន្តិរឿងផ្លូវចិត្តណាការអប់រំចិត្តក៏ជាមង្គលស្អីក៏ដែរឲ្យតែតែងផ្លូវចិត្តឲ្យវាចម្រើនដោយកុសលជាមង្គលនិយាយស្រួលស្ដាប់ថាបុណ្យកុសលដែលកើតក្នុងផ្លូវចិត្តជាមង្គលមង្គលវានៅឯចិត្ត
វានៅឯកាយនេះទេអញ្ចឹងខ្ញុំយំធ្វើរឿងអីក៏ដោយប្រសិនបើចិត្តរបស់ខ្ញុំចម្រើនដោយបុណ្យកុសលមួយកាយនឹងបានសុខស្រួលមួយដោយទាំងធ្វើសុចរិតមួយនឹងជាមង្គលហើយអត់តាក់តងអិនអព្រំទេអញ្ចឹងចិត្តបុណ្យអត់មានអិនព្រមណាវិជាណាចិត្តជួយគេចិត្តសង្គ្រោះគេនោះអត់មានអិនព្រមណាអត់មានអិនព្រមណាអ្នកបង្កើតវាអត់មានបពុតក៏បានបង្កើតដែរបងគ្រាន់ប្រាប់នៅក្នុងសម័យព្រះអ្នកស្រុកនោះនេះយល់ខុសមានមួយក្រុមគាត់ថាគាត់យល់ថាមិនមង្គលវាតកតងរឿងឃើញនេះឲ្យតែយើងឃើញរូបណាទៅយើងសុបាយសុបាយអញ្ចឹងឃើញអីក៏ដោយឲ្យតែឃើញហើយសុបាយសោចគេថាមង្គលហើយមង្គលនៅត្រង់យើងសុបាយអត់បានកំណត់ថានោះល្អនោះអាក្រក់ឯណាឃើញគេកើតទុក្ខក៏ដោយឃើញគេយំស្រែកក៏ដោយឲ្យតែយើងបានសុបាយអាហ្នឹងកើតមង្គលដែរនោះអ្នកស្រុកឥន្ទាពីមុនគេយល់យ៉ាងមួយក្រុមដល់ពេលមកក្រុមទៀតគេថាបាច់អត់គិតរឿងល្អរឿងអាក្រក់រឿងខុសរឿងត្រូវទេបនបាបឯអត់គិតទាំងអស់ឲ្យតែយើងលឺអាណាទៅយើងសុបាយអឺអឺហ្នឹងនិយាយដើមគេក៏មង្គលដែរនិយាយទៅស្ដាប់និយាយរឿងដើមណាដូចថាណាមួយដូចថាវាអត់គ្រប់ជ្រុងជ្រោយទៅបានយើងជជែករឿងវិបត្តិរបស់គេអញ្ចឹងអូស្ដាប់ទៅចូលទៅជិះសុបាយចិត្តអាអញ្ចឹងមនុស្សខ្លះចណូលអញ្ចឹងខ្ញុំចណូលអាដឹងរឿងរបស់គេអាគេកើតទុកទៅឯងអាគេមិនខុសអីសោះហ្នឹងគ្រាន់តែវាមនុស្សវាភ្លាត់វាមិនមែនជាទុច្ចរិតបំផ្លាញណាប៉ុន្តែវាជារឿងវិបត្តិផ្ទាល់ខ្លួនឬខ្វះកន្លះផ្ទាល់ខ្លួនទៅដឹងរឿងរបស់គេសោចសบายទៅក្នុងឥន្ទាពីដើមគេយល់ថានោះក៏មានគល់ដែរស្អីក៏ដែរឲ្យតែយើងលឺទៅសบายសบายសบายស្រួលនឹងមានគល់ហើយអត់គិតរឿងខុសរឿងត្រូវមានគល់របស់គេនឹងតាក់ទងរឿងសលេងដល់ពេលមកក្រុមនេះគេថាម៉េចនេះអារឿងឃើញហើយនឹងលឺនឹងវាអត់តន់ពាល់ត្រូវទេនោះអត់តទៅអានោះតទៅពាល់មន់មកពាល់មកមកអ្វីណាដែលយើងពាល់ម្ដងដូចភ្លុកយើងស៊ីយើងអោបយើងសវាយើងចាប់ឲ្យវាដល់ដល់មកអានោះមកហៅថាមានគល់ល្អក៏ដល់អាក្រក់ក៏ដល់អត់សំខាន់ដល់ពេលពួកផ្សេងផ្សេងគិតតាមនោះវាបែងចែកមិនយល់នាំគ្នាជឿតាមទៅទាំងពងទាំងវាយទៅឥន្ទានោះប្រកែកជឿស្រេចផងដល់ពេលទេវតាឯនេះនេះក៏គិតអីចាញ់ដែរញោមនេះកន្លែងនេះគួរគិតតិចណាដែលយើងចំណាំបនទេវតាអើយជួយផងទេវតាល្ងងដែរជឿតាមមនុស្សគួរក្បាលរបស់ទេវតាខ្ញុំអត់ដឹងអីដែរហ្នឹងគិតមិញមានគោលមិញគាត់តាមក្រុមនងទៅឲ្យប្រកែកគ្នាទៅនិយាយគ្នាទៅវងវងទៅឆ្លោះបែកមកគួរចែកជាគណៈបកទៅពេ1ពេ2ពេអីចឹងទៅពេនេះពេនោះភីភីអញ្ចឹងណាចង់ចង់ក្រោយនឹងផ្សេងផ្សេងគ្នាអញ្ចឹងទៅដូចតបស្រុកយើងអញ្ចឹងអររខររត្រូវយធំទេតាមមេអញ្ចឹងតាមមេរៀងរៀងខ្លួនទេវតានោះក៏យ៉ងដែរព្រមក៏យ៉ងដែរដល់ដោះស្រាយមិញចែកគ្នាឡើងរយៈពេល12ឆ្នាំជុំគ្នាពេលណានិយាយទៅដោះស្រាយអីមិនចេញហើយបើទេលើកដាវាល្ងងល្ងឹតអីដោះស្រាយអីមិនចេញផងហ្នឹងម្នាក់ម្នាក់មិនពឹងទេវតាម្លេះបើមនុស្សសម័យថ្មីនេះមិនសូវពឹងទេវតាឯរសាទី1គេមិនដឹងថាទេវតានោះស្អីដល់ពេលទី2បាយទឹកនំចំណីចានឆ្នាំគេមិនតាក់ទងទេវតាដល់ពេលហ្នឹងគេមិនសូវរវល់គេរវល់ការងារអញ្ចឹងណាជាសាស្ត្រទំនើបវាទៅក៏លែងរវល់ទេវតាទៅមិនមែនជ្រះឆ្លាស់ដោយទិដ្ឋិណាមិនមែនជ្រះឆ្លាស់ទិដ្ឋិណាគឺមកពីអត់បានខ្វល់ទេវាតាក់ទៅនោះវាជាឆ្ងាយឆ្ងាយទៅក៏ខ្វល់ទេវតាតែចាស់ចាស់វិញអាយុត្រឹម5ត្រឹម6សម័យម៉ែយើងអីយើងនោះអូយញ៉ៃបានទេរឿងទេវតារបស់គាត់នោះមានណាមួយទៅសួរគាត់ខ្ញុំឯងធ្លាប់បាយតកទៅមួយទេវតាម្ដងនៅហ៎បាននេះក៏ប្រឹងប្រឹងយ៉ាងនោះបបាយតកទៅមួយទេវតាម្ដងនៅឆ្លប់វិច័យគ្នាម្ដងអីឆ្លប់ទូរស័ព្ទនិយាយគ្នាអីបានគឺជឿជាក់លើទេវតាទៅជួយបានអញ្ចឹងអត់មានទេ
ទេវតាណាជួយសម័យព្រះទេវតាមកស្ដាប់ធម៌ព្រះហេតុបានត្រូវមកមកពីល្ងង់ខ្លះណាខ្លះតែឡាយសុបាយនោះខ្វល់អីទេសុបាយនៅក្នុងសួននន្ទវ័នដូចយើងចូលបាយហ្នឹងថ្ងៃថ្ងៃនៅតែនោះឯពលនោះឯងមិនដែលជារកខុសរកត្រូវទេមកវងដែរនោះទេវតាដូចតែយើងចូលបាយហ្នឹងនឹងក៏មកក្រំទៅក្រំខ្លះក៏ភ្ញាក់រលឹកទៅនឹកថាប្រពុតកើតតន់កើតមានម្ដងឲ្យទៅសួរធွာសួរអាទៅយូរយូរទៅម្ដងចឹងក៏មកទៅចឹងអត់កំណត់ចឹងខ្ញុំទេវតាអត់កំណត់ចឹងហើយអាត្មានិយមយ៉ាងនោះខ្ញុំសុពឹងស្អីជាឆ្ងល់ម្នាក់ម្នាក់ទៅផ្ទះមិនឈប់ហ្នឹងរឿងបនស្រន់ផ្ទះសុំស្ពះសុំទៅដើរមើលមុខវាំងគេថាទៅហាម5គាត់វាយឯងនៅក្នុងទៀតកន្លែងព្រះគាត់នៅក្នុងទីពឹងរបស់គាត់នៅក្នុងអ្នកលុចចាប់គាត់នៅឃើញយាយយ៉ាងទៅឃើញអ្នកលុចចាប់គេយើងដើរទៅគាត់កាន់គាត់កាន់ចាប់មកកត្រងគាត់ថាអូជួយដោះទុកសัตว์ផងជួយដោះសត្វជួយលែងសត្វផងទៅរំដោះក្តីទុកនេះគាត់រៀបរាប់ណាចេះឆ្ងល់នេះវាគិតដល់ក្តីសក់របស់សត្វឲ្យគេជួយរំដោះទុកចេះឃើញសត្វកាត់ទុកជុំលែងម្លែងនោះឯងមកទៅហែកត្រង់លែងទៅដើរពីនេះគេឲ្យគេនឹងជួយទិញសត្វទៅគ្នារំដោះទុកនោះក៏យកទៅគ្នាអ្នករ៉ូស៊ីនៅពេលអ្នកបនស្រន់អាចារ្យក៏យកដែរសុរិយស៊ូស្ដីជ័យជាមង្គលប៉ុន្តែគាត់ខំប្រឹងធ្វើទេដើម្បីលុយនោះមកនុកម្ដងគ្រួសារគាត់ព្រោះបើអត់លុយក៏រួមសក់ហេតែមិនគិតរឿងលុយស្ពះតែអ្នកតាទៅនៅក្បែរទៅនោះអាចារ្យផ្ទាល់ទៅហើយបានសក់ជាងគេជាងឯងមិនកុំបាច់ប្រឹងប្រៃរលួយកាក់ទៅដូចកណាថាយ៉ាងដូចយើងគិតចឹងថាក្តីសក់វាតកតងឯកាយណែជួសពះអិនព្រមណាក៏ដោយវាតកតងរឿងកាយមួយទៀតវាតកតងរឿងចិត្តជាបុណ្យកុសលការសម្អាតកិលេសហ្នឹងទៅវាស្វាងដោយក្រោតវាខ្វាងដោយល្ងងទៅមនុស្សស្វាងល្ងងស្វាងក្រោតធ្វើជាត្រូវយ៉ាងជាដើមទៅនាំមកនៅក្តីសក់អីយ៉ាងមកសក់ដល់កាយកាយវាកាយសក់វាឲ្យចិត្តសក់ចិត្តសក់វាឲ្យកាយសក់វាទៅមកទៅមកចឹងបើសិនជាមួយណាវិបត្តិទៅវាបំផ្លាញមួយទៀតយ៉ាងដែរវាតាក់ដងវាតាក់តងនឹងទៅខ្ញុំហើយសួរថាយើងទៅស្វាស្វែងរកអីនេះនិយាយនឹងនិយាយអស់នេះនិយាយសួរស្ដាប់និយាយអស់បើថាគិតប៉ុណ្ណឹងមិនចេញទៀតនៅតែសុភះអ្នកតានៅតែសុំស្លាធွာសុំស័កសុំបល័យយន់សុំគាថាទៅឲ្យស្លាស់ទៅដែលលឺដែលលឺខ្មែរយើងគាត់និយាយនេះទេស្អោះបើចឹងហ្នឹងបើស្អោះបើស្អោះចឹងលោកនិយាយត្រូវលោកនិយាយត្រូវប៉ុន្តែណាយើងក៏គាត់ថានិយាយត្រូវហើយប៉ុន្តែហ្នឹងមានន័យថាគាត់ទទួលយកអត់តាន់បានទេពេលថាប៉ុន្តែអ្នកស្រុកយើងវាជាប់ដោយសម្ពាធមនុស្សស្រុកមនុស្សខ្មែរយើងមិនសូវមានចិត្តលុះទេអាមនុស្សមានចិត្តលុះហ្នឹងណាដឹងថាកន្លែងណាត្រូវសម្រុកទៅតំណងមិនខ្វល់ពីអ្នកដទៃណាយូរយូរមានមួយមានពីរក្រៅពីហ្នឹងគឺរោគសម្ពាធគេអូរីកូនឲ្យត្រូវដែរកណ្ណាយល់ច្បាស់ទេអញ្ចឹងមែនកណ្ណាយល់អញ្ចឹងប៉ុន្តែរីកូនគេធ្វើយ៉ាងគ្រប់គ្នាយើងទៅណាដែរតដែរតដែរព្រោះគាត់រងសម្ពាធអំពីមនុស្សពួកច្រើនម៉ែអើគាត់ដូនតាគាត់គាត់ប្រកបអាមនុស្សដែលដឹងថាផ្លូវនេះមិនត្រូវទេអញទៅសិនអញទៅទៅតឹងគេមិនសូវមានទេប៉ុន្តែខ្មែរយើងប្រសិនបើមានអ្នកអញ្ចឹងច្រើនហើយប្រឆាំងដឹងថាកន្លែងនោះមិនត្រូវទេទៅបែបទៅតឹងគេអញ្ចឹងច្រើនអ្នកទៅមានអត្តពលនឹងតាមគេវិញឯមានគេមានឯងអើទៅប្រឡំប្រឡប់សំអានគ្នាអើយអញ្ចឹងលោតើមានមួយមានពីរហ្នឹងទៅនិយាយពីរឿងខុសពីរឿងត្រូវហ្នឹងអ្នកខ្លះដឹងប៉ណ្ណមាត់ឯងតែមើលដឹងមានរឿងមានបញ្ហានិយាយអញ្ចឹងដឹងដែរថាវាត្រូវប៉ុន្តែវាអញ្ចេះវាចុះចេះគិតណាអត់មាត់ហើយមកក្រុមទៀតអត់យល់អញ្ចឹងលោតើមួយហ្នឹងឯងមានបញ្ហាអញ្ចឹងទៅបានសទ្ធាប្រៃគ្នាអញថាហើយកុំរវល់កុំចេះទៅរឹងអីចឹងញងបានចឹងប
ះទេលោកយើងទៅនិយាយអីរឿងគេនឹងនិយាយរឿងខុសរឿងត្រូវអីតែមើលដល់តែមានបញ្ហាអីចឹងហ្នឹងចឹងណាប៉ុន្តែបើសិនបើមានពួកគណៈអ្នកយល់ចឹងត្រូវសពគេបែរទៅព្រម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 តាមតាមក្រោយទៅអូនកើតទេវ៉ៃអញបោះតាមគេសិនបើមិនចឹងទេចូលគេមិនចុះចឹងទៅតាមនេះ through មកផលិតទៅម៉ែយើងតែចឹងកំរមានអ្នកដែលតាំងថាកន្លែងនេះត្រូវយើងទៅតែហ្នឹងទៅឬអ្នកខុសអានឹងសាច់អ្នកខុសទៅបើយើងទៅទាញគេមិនទាន់បានយើងទៅទៅយើងទៅវាកំរមានអ្នកចិត្តលុះបើពួកអឺរ៉ុបផ្សេងពីយើងពួកអឺរ៉ុបទោះជាជនជាតិវាយល់មិនលៀនអ្នកដែរបើសិនវាដឹងថាអូខុសទាំងអស់ប្រឆាំងមកអឺរ៉ុបយើងមានអ្នកប្រាជ្ញបរិវត្តដូចពួកស្អីសូក្រាតស្អីមានតែមួយដែរប្រឆាំងគេមកផែនដីឲ្យទៅគាត់ដឹងថាត្រូវដល់ពេលអ្នកក្រោយដឹងថាត្រូវដែរបែរទាំងអស់តែខ្មែរយើងអត់ទេអើយយ៉ាងម៉េចទេអានឹងវាយ៉ាងដែរប៉ុន្តែទៅមើលពុទ្ធិកាទៅឃើញព្រះអង្គអីវាយល់អីចឹងដែរប៉ុន្តែមានតែប៉ុន្តែរបស់គាត់នេះបាទសាប់បណ្ណាំងគាត់ប៉ុន្តែមកនេះតែនៅទៅចុះនៅតែដូចដើមដោយសារសម្ពាធយើងបានគេចែងសរសើរថាមនុស្សឈ្នះមនុស្សដែលឈ្នះវាមិនមែនថាអស់លោកធម៌ចង់ថាមនុស្សរឿងស្រាលលោកធម៌ឈ្នះខ្លួនឯងរស់នៅភាសាឲ្យតែខ្លួនឯងដឹងតែកន្លែងនឹងត្រូវអញ្ចឹងត្រឹមត្រូវអញ្ចឹងទៅដំកល់ខ្លួនក្នុងទីនោះអត់ខ្វល់អំពីរឿងអ្នកដតីគេរុញច្រានគេថាឯងកើតទេយ៉ាត់មានគេថាយ៉ាត់គេមិនចូលចិត្តអត់ក្បួនស្រួលជីវិតអិសរៈរស់ចុះម៉ែយើងមិនសូវមានអញ្ចឹងឯងភិកច្រើនហ្នឹងតាតាគេគេច្រើនតាក់កកមកវិញអញ្ចឹងតើនិយាយទៅខ្មែរយើងវាត្រឡប់ចូលចិត្តពឹងគេហ្នឹងហើយអាពឹងតែតាត្រឡប់ទៅពឹងគេបើថាមានអ្នកខ្លាំងណាមួយហើយខ្ជិលខ្ជិលគិតខ្ជិលចូលរួមគិតមកចាំតែធ្វើតាមតាអ្នកខ្លាំងអ្នកបកែនោះប្រាប់ទៅប្រកបឲ្យធ្វើនេះធ្វើនេះធ្វើនោះបើខ្លួនគាត់មិនសូវគិតទេដល់ពេលអត់តអ្នកខ្លាំងទៅមានស្អីបានស្អីគិតខ្លួនឯងនឹងវាធ្លាប់តែធ្វើតាមគេនោះយើងមើលឥឡូវដូចសម័យកាលព្រះបាទជ័យរមន្ទី7ស្ដេចខ្មែរយើងតែខ្លាំងខ្លាំងតែផុតទៅពីលោកទៅវាចាប់ផ្ដើមចាប់ផ្ដើមខ្មែរយើងមិនផុតទៅពីលោកទៅអត់អ្នកខ្លាំងទៅចាប់ផ្ដើមស្រុតចុះស្រុតចុះស្រុតចុះរហូតដល់សពថ្ងៃនោះឯងអឺដល់ឃើញដល់ឃើញនិយាយរឿងហ្នឹងកណាញ់និយាយបន្តិចកាលសម័យព្រះបាទជ័យរមន្ទី7ថាខ្មែរយើងរុងរឿងមិនមែនមកពីមិនមែនមកពីធัวខាងក្នុងរបស់ខ្មែរធ្វើរឿងរឿងណាមិនមែនខ្មែរយើងរឿងខាងក្នុងឯងប៉ុន្តែវាមានកត្តាផ្សេងផ្សេងចូលរួមទី1មនុស្សសម័យនោះអាប្រទេសផ្សេងផ្សេងក្បែរយើងវាអត់ទាន់ធំវាអត់ទាន់មានកម្លាំងវាត្រឹមតែត្រឹមគេក្រុមចៅប្រៃក្រុមអីតិចតួចនៅក្បែរក្បែរខាងយើងអត់មានអត់មានកម្លាំងក្នុងការបៀតបៀនយើងឯងអានឹងជាហេតុដែរមួយដែលធ្វើឲ្យដែនដីយើងគ្មានណាបៀតបៀនបានពួកយើងធំជាងដល់ពេលទី2ភូមិឋានរបស់យើងពីដើមនោះវាសម្បូរសុបាយខ្លាំងពេកទៅបាយមែនតើសេះដំរីតបពីមនុស្សអញ្ចឹងណាអានឹងមូលហេតុទី2ដល់ពេលទី3វាកើតចេញឥទ្ធិពលអំពីស្ដាច់ដែលស្ដាច់នឹងខ្លាំងប៉កែហ្មងមិនមែនមកពីរាជទូទៅទេមិនមែនភាគរយនៃប្រជាពលរដ្ឋចេះដឹងអីយល់ដឹងមានគុណធម៌ទេគឺមកពីរាជានឹងមានឥទ្ធិពលខ្លាំងហ្មងគាត់ប៉កែគាត់មានបុណ្យអញ្ចឹងហ្មងគាត់មានការគ្រប់គ្រងជារបស់គាត់ខ្លាំងអញ្ចឹងហ្មងកត្តាអស់ហ្នឹងឯងដែលធ្វើឲ្យសម័យក្នុងរុងរឿងទៅតែមិនមែនមកពីប្រជាពលរដ្ឋយើងនឹងនិតល្អទេម៉ែយើងនឹងសុភាពដុំថ្មដូចតែអញ្ចឹងដែរដល់ពេលដែលប្រជាជាតិនឹងដួលព្រុសប្រទេសផ្សេងផ្សេងក្បែរក្បែរខាងធំឡើងដល់មកមានកម្លាំងបៀតបៀនឯងសូន្យបងហ្នឹងពឹងណាពួកយើងនៅពឹងគេហ្នឹងមិនលៀនពឹងមួយដល់ពេលមួយដួលទៅស្មើនឹងសូន្យម៉ែយើងរស់អញ្ចឹងមកដល់សប្ដាហ៍នេះនៅធួននឹងដែរពឹងតោគ្នាទៅមកទៅមកទៅមកកិតចឹងអត់និយាយទៅនិយាយមកខ្ញុំចង់និយាយធัวខ្ញុំបានយល់ថាមង្គលនេះ
វាតកតងរឿងផ្លូវកាយនិងផ្លូវចិត្តអ្វីណាដែលធ្វើឲ្យកាយរបស់ញោមបានសុខបានចម្រើនប៉ុន្តែតកតងនឹងកិច្ចការសុចរិតណាព្រោះកាលណាយើងកើតទុច្ចរិតនឹងបំផ្លាញផ្លូវចិត្តអ្វីណាដែលកើតដែលយើងធ្វើទៅឲ្យនាំឲ្យកើតក្តីសុខផ្លូវកាយអានោះចាត់ទុកថាជាទង្វើដែលនាំឲ្យកើតមង្គលហើយដល់ពេលក្តីសុខកើតក្នុងផ្លូវកាយនឹងជាមង្គលផ្លូវកាយដល់ពេលទង្វើផ្លូវចិត្តឯណាដែលយើងធ្វើឲ្យចម្រើនដោយបុណ្យកុសលចម្រើនដោយប្រយោជន៍ដល់ខ្លួនឯងផងអ្នកដទៃផងណាគេញញឹមញែដោយសារយើងទង្វើផ្លូវចិត្តបែបនោះគេថាជាមង្គលអត់តាក់ទងរឿងខាងក្រៅទាំងអស់តាប្រពុតព្រះអង្គនៅព្រះអង្គមិនបង្រៀនសាវកឲ្យពឹងអីទេចឹងភិក្ខុសង្ឃបរិស័ទសម័យមុនគេតែពឹងទេវតាទេប៉ុន្តែពួកគេប្រសាយមួយទេវតាធម្មតាចឹងខ្ញុំស្ដាប់ធម៌រួមគ្នាអីចឹងទៅទេវតាដាក់បាតអីនោះមានមែនអូយើងនេះរងហើយទេហល់បើឃើញទេវតាដូចនោះនោះដឹងមិនហើយបើមានទេវតាចូលមួយបើថាទេវតាចូលមួយគេថាស្រុកកើតកលវិបត្តិត្រូវរត់ចូលបន្ទប់ហើយបើមិនស្រុករត់ជន់កលទៅទៅផ្ទះក្រណធីអីក្រណអីស្អីមុនត្រាស់ដឹងមួយនោះស្អីឈ្មោះស្អីទេវធីនោះក្រណធីវុធីត្រាស់ដឹងមួយយាយរត់ចង់បាក់ករត់ទៅរោព្រះរស់ព្រះរស់គេថាបោកទេគេថាបោកគេព្រះរស់ស្អីអាគាត់នឹងពោះក្បាលពោះកប៉ោងវាចេះតែពាក់ទៅវារកស៊ីរកអីទេវាសហការមួយអាមនុស្សខូចដូចគ្នារកស៊ីទេគេឃើញតែច្បាស់កន្លែងគេប្រាប់ហ្នឹងអត់ព្រមយាយព្រះរស់អញកើតឲ្យតាន់ព្រះរស់កំខាត់អញខ្លះយមធៈដីឲ្យកូនឲ្យចៅនឹងលើគាត់ទាំងដើរទៅមរួយឲ្យទៅជួបព្រះរស់ទៅដល់ព្រះរស់យកអាធុងវាយក្បាលពោះដាក់លុយមកអូជួយទិញវ៉ាញ់ទិញស្អីគេស្អីអាគេលក់ស្អីគ្រាប់ស្អីរបស់គេគេខោះកម្មគេទៅយកឋានណាទេគេសោតធွာសោតនេះគេមានវីដេអូរបស់គេខោះទៅយកមកលក់ហើយមិនមែនតែចាស់ស្រុកយើងទេដែលទិញណាអ្នកបរទេសនៅក្រៅនោះស្អីតើអ្នកមានទាំងអស់នាំគ្នាមកកាត់ទិញអង្កាំនោះញោមខ្លះកក់លុយអស់រាប់ម៉ឺនដុល្លារម្នាក់ញោមខ្លះកក់លុយទិញឋានអ្នកភ្នំពេញខ្លះចាយលុយសាំងអស់ពីខ្លួនដើម្បីទៅទិញអានោះគាត់បញ្ជីនេះដាក់ប៉ុណ្ណេះទៅមិនមានឈ្មោះព្រះចៃនៅឋានព្រះអិនកើតទីប្រមាណទីម៉ាអ្នកដាក់លុយច្រើនតំណែងអីតំណែងអីព្រះអ្នកធានាទៅនេះមិនថាយីស៊ីអីមិនក៏លងយ៉ាងនោះថាស៊ីប្រហុកអំបិលរសជាតិអីទៅថាវាអត់ឧបត្ថម្ភដល់រាងកាយគិតអីមិនចេញនៅក្រកមានបានអីក៏លងអីយ៉ាងនោះនងធីមនធីក៏មកគេចាប់វិញនោះនងបូសិនតែចេញមកម្សាទៀតខ្វះទេអ្នកសភាទៅទៀតអំសោមិនខ្វះទេនៅមាននេះនៅមានបរិស័ទរបស់គាត់ទៀតនៅមានអ្នកមានឧបនិស្ស័យណាទៅមិនទាន់គេនៅមានទៀតនេះគាត់ថាអ្នកស្រុកយ៉ាប់ប្រយ័ត្នមែនមិនអាចទៅពុទ្ធសាសនាផងខ្ញុំគិតមើលពុទ្ធសាសនាព្រះណាដែលនិយាយរឿងចឹងព្រះណាដែលបានបង្រៀនចឹងអត់មានអារឿងបាយសៃអារឿងស្រោចទឹករឿងសធរដងអារឿងបច្ចុះនេះបច្ចុះនោះដែលលោកខ្លះទៅធ្វើនោះព្រោះព្រះអត់មានໃຈដែរព្រះអង្គពោលទោសតែញយដាក់ជាបាត់ផងដាក់អីផងសំដែងទោសផងអូយប្រាប់ក្នុងប្រសោតផងប្រាប់ក្នុងវិន័យភូមិប្រងអព្រៀតប៉ិនលោកទី1ធ្វើទាំងអដឹងដោយសាររៀនសោតអត់បានរៀនចេះធ្វើទៅបុះឲ្យធ្វើទៅដល់ពេលទី2ដឹងអញខ្វល់សំខាន់រឿងលុយចាយក៏ធ្វើទៅពលណាពលទៅអញ្ចឹងមិនទៅមិនដឹងអីវ៉យស្រុកទៅងងអីឆ្លាតអីគឺរបស់វាទៅអញ្ចឹងម៉ែយើងអត់មាននរណាមួយឲ្យមានចិត្តមានបេះដូងអីភ្ញាក់លឹកអីបន្តិចបងគួរឲ្យខ្មាសចំនួនដាច់ជួនណាត់មិនអញ្ចឹងឯងលោកសងម៉ែយើង
ព្រះសង្ឃខ្មែរយើងទទួលថាអះថាលោកខូចខលខូចខលយ៉ាងម៉េចដូចថាលោកបួសហើយមិនមែនបួសដើម្បីអស់កិលេសបួសត្រឹមតែមករៀនបរិយត្តិរួមជ្រៀងមិនថារួមជ្រៀងចង់និយាយថាលោកបែបស៊ីវិល័យណាលោកពាក់បើជើងកាន់លុយលោកអីហ្នឹងទៅឆាន់ងាយឆាន់អីហ្នឹងលោករៀនលោកសូត្រប៉ុន្តែទោះជាយ៉ាងណាពួកលោកមានស្មារតីជាតិនិយមហើយខ្វល់ខ្វាយដល់អ្នកស្រុកលោកណាយើងទៅមើលពីប្រសងលោកសម័យដាច់សងជ្រីជួនណាតគឺថាជាតិជាមនុស្សមានកណ្ដាលមិនថានៅជាលោកមិនថាសឹកទៅដល់ពេលមកយើងឥឡូវនេះមិនគ្រប់គ្នាប៉ុន្តែភាគច្រើនហ្នឹងគឺមិនដឹងអបារភាពនឹងអស់ទៅណាទេម្នាក់ណាគេចេះពីណាទេអាក្បួនសពថ្ងៃមានញោមអ្នកគាត់និយាយគាត់ថាលោកចំនួនសំដេចសងជួនណាតសិតទៅលោកមានឆានតាដល់ពេលឡើងសតៈឆានតែឡើងសតៈឆានព្រោះញោមបានអីបច្ចៈបានញោមឯងថាអញ្ចឹងមើលទៅក្បាលពោះទៅដីគុណអឺវិញមែនពេលមើលក្បាលពោះអត់ដឹងថាអូអញ្ចឹងមែនអញ្ចឹងការនិយាយក្នុងយប់នេះញោមសួរអីទៅនេះមើលញោមអាចចាក់សួរបានញោមងុយដេកទេហ្នឹងឡាយប់ជ្រៅញោមណានៅញោមណាអាត្មាអ្នកឡាយទៅដេកញោមមកឡាយគាត់ចេះតែឡាយទៅរឿយរឿយទៅព្រោះគាត់ឃើញថាវីដេអូនឹងវាជាប់ក្នុងហ្នឹងញោមណាបើកពេលព្រឹកគាត់ក៏ចូលមើលទៅមកសុំមើលកបិនតិចឲ្យលោកមានញោមណាសួរញោមកណាសូមអនុញ្ញាតសួរលោកម្ចាស់ថាកើតដែរយកពងមន់មកបូជាភពតើដាច់បាណាតិបាតព្រោះមានអ្នកខ្លះថាដាច់ខ្លះថាមិនដាច់បើមានជីវិតដាច់បាណាតិបាតប្រសិនបើសត្វនឹងវាមានជីវិតណាហើយយើងដឹងថាវាមានជីវិតហើយយើងមានចេតនាដើម្បីបដាជីវិតគេអានោះជាបាណាតិបាតរឿងនិយាយហេតុផលថាអានោះវារបស់យើងត្រូវស៊ីទៅត្រីឬអីចឹងសត្វកើតដើម្បីលោកនឹងយើងចេះថាទៅមានណាកើតដើម្បីណាទេមួយណាក៏ចង់រស់ដែរយើងដែរទៅសួរត្រីថាអញកើតដើម្បីឯងអត់មាននេះវាតែចង់រស់ទាំងអស់កាលណាយើងមានចិត្តដឹងថាអូនឹងមានជីវិតហើយមានចេតនាបដាទោះខិតក្នុងហេតុផលអីវាឆ្ងាញ់វាអីយើងត្រូវការយ៉ាងខានមិនបានរឿងរបស់យើងបើតែអកុសលផ្លូវចិត្តនោះវាជាបាបតែបើញោមមិនបានដឹងណាប៉ះពីអីដោយអចេតនាអីទេគ្រាន់តែវាមានកំហុសយើងបានបៀតបៀនជីវិតគេដោយការមិនប្រយ័ត្នប្រយែងបើតែបាបផ្លូវចិត្តអត់មានបើតែរាប់ថាជាកំហុសដែរណាដូចយើងបើកម៉ូតូបើកឡានជុលទៅកូតបុកគេអត់រាប់ជាបាបទេបើអត់មានចេតនាបើតែអាភិភ្លាំងផ្លាត់របស់យើងគេមិនលើកលែងទេព្រោះវាជាកំហុសរបស់យើងមកពីយើងវាមិនប្រយ័ត្នយើងវាភ្លាត់គេនឹងដាក់ទោសយើងតាមផ្លូវលោកបានប៉ុន្តែរឿងបាបរឿងបុណ្យរឿងកម្មវាតតែកតូនចិត្តបើអ្នកគ្មានចេតនាសោះប្រង្កិចណាស់ដែរអានោះខ្លះវារត់មកបុកហ្មងក៏ស្លាប់ទៅនឹងធ្វើម៉េចវាអត់មានបាបក្នុងចិត្តប៉ុន្តែរាប់ជាកំហុសរបស់ច្បាប់លោកព្រោះគេមិនលើកលែងទេអាទាំងធ្វើភ្លាំងភ្លាត់របស់យើងនោះធ្វើឲ្យគេខូចជីវិតបើគេចេះតែលើកលែងគិតទៅតាមបាបបុណ្យហ្នឹងអូនឯងអាចេតនាទេមិនអីទេចឹងមនុស្សអត់ប្រយ័ត្នមនុស្សវាអត់ប្រយ័ត្នវាចេះតែបំពានចឹងដាក់ទោសបន្តិចមកចង់និយាយទៀតនេះនោះគាត់សួរអីទៀតមើលមកមួយដេកចឹងនេះស្មានមកនេះញោមតាន់តើណាបង26អ្នកនៅស្ដាប់តើគាត់តាន់មួយដេកបងមិននិយាយបាយតាទៀតទេខ្ញុំគាត់ថាថ្ងៃហ្នឹងចង់ទៅបញ្ជាក់ពីរឿងពាក្យថាមង្គលនឹងបន្តិចស្អីហៅថាជាមង្គលហើយយើងត្រូវប្រណិប័តយ៉ាងម៉េចដើម្បីឲ្យកើតទៅជាមង្គលហ្នឹង
យើងនឹងមាននិយាយជាបន្តទៀតដោយសង្ខេបមែននេះគឺនិយាយពាក្យថាជាមង្គលលោកប្រែមិញប្រែទី1មង្គលប្រែថាសេរីមួយទៀតប្រែថាក្តីសុខនឹងឯងអានេះគេហៅថាមង្គលហើយមង្គលកើតតាមរយៈផ្លូវកាយមួយតាមរយៈផ្លូវចិត្តមួយដោយយើងបានស្ដាប់ពីខាងដើមឥឡូវឆ្លើយសំណួរយកម្នាក់ទៀតគាត់សួរមានប្រយោជន៍ដែរយកគាត់សួរថាពុទ្ធពរទាំង4កាត់ឡើងដោយសារអ្វីពីដំបូងមកសូមលោកបងអូនជួយពន្យល់រឿងនេះត្រូវនិយាយវិញឆ្ងាយខ្ញុំតាមហេតុផលឥឡូវថ្មនិយាយខ្លះចុះសង្ឃឹមថាអាចស្ដាប់បានខ្លះចាំមើលពេលក្រោយបញ្ជាក់ទៀតអាយុវណ្ណៈសុខៈពលៈមែនទេដែលយើងចំណាំលើប្រែស្ដាប់សិនអាយុនោះគឺសំដៅយករស់បានយូររស់បានយូរហើយអាយុក្នុងទីនេះវណ្ណៈសំដៅយកសម្បល់កាយសម្បល់កាយដូចថាស្រស់ស្អាតស្រស់ថ្លាអញ្ចឹងកាយអញ្ចឹងមែនអាត្មាស្រស់ស្អាតទេបាទអាត្មាតែអែលហ្នឹងចង់និយាយថាវាតកតងរឿងសម្បល់កាយស្រស់ថ្លាស្រស់ស្អាតដល់ពេលអាយុវណ្ណៈសុខៈគឺសំដៅយកកម្លាំងរស់បានយូរកម្លាំងមាំមួនផងមិនមែនហែវមែនហត់មែនឈឺច្រើនអាយុវណ្ណៈសុខៈនឹងក្តីសុខខ្ញុំកាយសុបាយកាយសុបាយចិត្តអាទាំងអស់ហ្នឹងប្រសាមពុតបានសំដែងមែនព្រះអង្គសំដែងថាម៉េចអភិវាតអ្នកសៃលេសៈយើងច្រើនអាសៃលេសណាកាត់កោអភិវាតអ្នកសៃលេសសនិច្ចាំងវុធាបចាយណោជាពាក្យរបស់ព្រះពោទាំងឡាយពាក្យថាពោប្រែថាប្រសើរគឺអាមិញអាអាហេតុបានថាប្រសើរពួកនោះវាផ្ដងដីសុកពួកមនុស្សវាប្រាថ្នាចាត់ទុកថាប្រសើរចាក់បួនយ៉ាងមិញព្រោះនរណាក៏ថាប្រសើរដែរបើមានអាហ្នឹងពោគឺប្រសើរពាក្យថាបើលើពោវាប្រសើរវរៈហ្នឹងណាពោទាំងឡាយ4ប្រការគឺអាមិញអាយុវណ្ណៈសុខៈពលៈតែងមានស្ដាប់ឲ្យតាន់ណាខ្ញុំតែងមានដល់បុគ្គលដែលអភិវាតអ្នកសៃលីអ្នកមានប្រកដីធ្វើនៅការអភិវិតចំពោះសៃលេសៈនិចាំងវុធាបចាយណោចំពោះបុគ្គលដែលចម្រើនដោយគុណឬជាអ្នកចម្រើនដោយគុណធម៌និងគុណសម្បត្តិមានសិលជាដើមអាចថានិយាយខ្លីថាចម្រើនដោយគុណយើងនិយាយចឹងហើយដែលបានថាអានោះវាចម្រើនចង់និយាយថាបុគ្គលណាបើសិនបើមានសេចក្តីជ្រះថ្លាចំពោះបុគ្គលដែលមានគុណធម៌ដូចប្រពុតចឹងហើយយើងលើកតួយ៉ាងប្រពុតហ្មងទៅអស្ចារ្យព្រះអង្គជាបុគ្គលដែលមានគុណធម៌ហើយវុធាបចាយណោហើយដល់ពេលយើងដែលបានយល់អំពីគុណប្រពុតខ្ញុំព្រោះភាពកតញ្ញូផងពោះទទួលប្រយោជន៍ពីព្រះអង្គនោះធម្មទេសនានោះដឹងគុណផងព្រោះជ្រះថ្លានឹងគុណសម្បត្តិបុគ្គលជាព្រះនឹងផងដោយចិត្តមុទិតាអូកណាយើងយល់ពីគុណចិត្តតុនណាសភាពចិត្តតុនវាជាតិរស័កមួយមុទិតាជាកុសលមុទិតាចិត្តរស័កអញ្ចឹងមុទុតាមុទិតាមុទុកៈមុទិតាចិត្តរស័កអាចិត្តរស័កនឹងជាកុសលវាជាតួបុណ្យពេលដែលយើងមានចិត្តនឹងហើយណាចិត្តនឹងវាតុនតុនវារញកាយរបស់យើងនឹងឲ្យក្រាបឲ្យសំពះវាតុនតាមនោមគេហៅថាអភិវាទគេហៅថាអភិវាទនៈសៃលីអ្នកមានប្រកដីចង់និយាយថាមិនមែនជាប់ចនិចចង់និយាយថាអ្នកតែងតែជាថ្លាចំពោះគុណវាសាមពុទ្ធមានចិត្តតូទុនចំពោះបុគ្គលដូចប្រពុតហើយក្រាបថ្វាយបង្គំអីជាដើមប៉ុន្តែបនតេតងចិត្តទេវាមិនតេតងរឿងក្រាបទេប៉ុន្តែវាតេតងចិត្តដែលរុញអាចិត្តនោះជាបននោះហៅថាទួសង្ខារសង្ខារបច្ចយាវិញ្ញាណនឹងចូលក្បួនធម្មច្បាប់ធម្មជាតិណាកាលណាទួសង្ខារកើតមានទួសង្ខារនឹងល្អវិញ្ញាណណាស់
កើតវិញ្ញាណនាំឲ្យកើតវិញ្ញាណហើយវិញ្ញាណហ្នឹងវិញ្ញាណណបច្ចយានាមរូបតាំងពេលដែលវិញ្ញាណមានហើយនាមហើយនឹងរូបនេះនាមរូបចិត្តហើយនឹងកាយរបស់យើងហ្នឹងនាមនិងរូបហ្នឹងត្រូវបានកើតឡើងដោយអំណាចតួសង្ខារសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណនាំឲ្យកើតនាមរូបអញ្ចឹងប្រសិនបើយើងថាចុះបើតួសង្ខារនឹងល្អសួរថានាមរូបក៏បីដូចម្តេចក្របពុយល្អសួរថាក្របពុយគឺស្វាយហើយសួរថាផ្លែស្លឹកសួរថាផ្លែរបស់វាគួរជាផ្លែអីមានរសជាតិម៉េចគឺផ្លែស្វាយនឹងផ្អែមមកពីតួសង្ខារនឹងវាជាកុសលវាជាមុទិតាចេតសិកវាជាតួកុសលដែលកើតចេញពីអភិវាទនៈសីលីនោះដល់ពេលអញ្ចឹងវាធ្វើឲ្យនាមនឹងរូបដែលមានក្នុងពេលឥឡូវនឹងវាចម្រើនដោយធម៌4ព្រោះនាមសម្ដៅយកចិត្តដល់ពេលរូបនេះកម្លាំងសម្បល់កាយរស់បានយូរអីនោះវាតកតងរូបវាតកតងចិត្តជំរុញថែមទៀតអញ្ចឹងបានពីប្រសាពុទ្ធនិយាយតាមច្បាប់ធម្មជាតិទៅនិយាយកាត់ថ្លៃមកទៅថា4យ៉ាងនេះណាហៅថាពោរមែងចម្រើនកើតមានដល់បុគ្គលដែលអភិវាទនៈសីលីគឺអ្នកមានកុសលដែលជាតួសង្ខារនោះជាប្រកបដីអត់មានអីខុសពីច្បាប់ធម្មជាតិទេគាត់ព្រះអង្គសំដាយបែបបសោបែបងាយងាយអញ្ចឹងយើងមើលទៅយីស្អីគេពោទាំងឡាយ4ប្រការគ្រាន់ថាបានដែរមិនមែនអញ្ចឹងទេព្រះអង្គមិនបានជប់ទេតែចេះឡងថាពុតជប់ចុះព្រះអង្គថាអញ្ចឹងសាប់មកអញ្ចឹងណាពីដើមអត់មានទេសាប់ព្រះអង្គថាទៅមកពីព្រះអង្គថាយ៉ាត់ច្រឡំព្រះអង្គគ្រាន់តែសំដែងអំពីហេតុនិងផលតែប៉ុណ្ណោះថានេះទាំងឡាយ4ប្រការនឹងជាផលវានឹងកើតមានដល់អភិវាទនៈសីលីនេះជាហេតុអ្នកអភិវាទនៈសីលីរបស់អ្នកគឺជាហេតុដែលពាក4យ៉ាងដែលកើតមកនេះគឺជាផលព្រះអង្គមិនបានបង្កើតវាទេព្រះអង្គគ្រាន់ប្រកាសប្រាប់ទុកថាអានឹងគឺអញ្ចឹងបើអ្នកហើយយល់ថាអានឹងល្អទេក៏ដំណើរតាមនឹងទៅមិនមានឧបនិស្ស័យទេណាណាបើមិនយល់ទេក៏អត់ទៅយ៉ាងធ្វើម៉េចប៉ុន្តែខ្ញុំយល់ថាប្រពុតជាអ្នកបកតប់ឲ្យដាក់លើយើងឲ្យសោះអីខ្ញុំកណាសិក្សាមេរៀនព្រះកន្លែងខ្លះក៏យើងដល់កាត់ជិះពីកាបនដែរព្រះអង្គយើងទៅដាក់បាតព្រះអីចឹងទៅយើងសុំព្រះអង្គឲ្យសុំខ្ញុំមានក្តីសុខអាវិវិតអ្នកសៃលេសនេះចាំងវុទ្ធាបជាយណោលោកថាចឹងប្រពុតថាចឹងសពថាពោទាំងឡាយ4ប្រការនឹងបានជិះពីកាសុំមែនទេណាព្រះអង្គគ្រាន់តែនិយាយគូបញ្ជាក់ពីកាពិតហេតុនិងផលតែប៉ុណ្ណោះដែលអាត្មាបាននិយាយរឿងនាមរូបនេះបន្តែមិនកើតចេញពីព្រះទេមានកើតចេញពីយើងតដែលទៅមកទៅមកគឺទៅរឿងយើងហ្នឹងតែយើងវាមិនយល់អាកន្លែងហ្នឹងមិនចេះតាមវិញគឺពាក្យហ្នឹងប្រសាមពុតពលញោមប្រសាមពុតពលប៉ុន្តែពេលលោកសងភិក្ខុសាមណេរខ្លះលោកយកមកពលខាងក្រៅលោកក្រៅលោកអត់យល់លោកស្មានថាលោកពលអញ្ចឹងទៅអ្នកស្រុកបានសក់ដីសារលោកពលអញពលហ្នឹងទៅអ្នកស្រុកបានចម្រើននៅនឹងមែនអ្នកស្រុកបានធ្វើអីសោះបានសាងហេតុអីទេបានកើតកុសលនេះនោះទេសាពះហ្នឹងសាពះព្រោះហេតុអីក៏មិនដឹងចេះតែសាពះទៅថាបើអញពលទៅថាបាននោះមែននេះណាអា4យ៉ាងនោះបានដល់អ្នកស្រុកដោយសារអញអ្នកថាមែនណាដោយសារបល័យដោយសារអត្តរិទ្ធរបស់លោកអីចឹងដោយសារលោកមានសិលពលទៅចេញក្តីសុខមែននេះណាប្រយ័ត្នតែប្រយ័ត្នតែយល់ទៅបែបហ្នឹងអាហ្នឹងស្មើនឹងសាពះអ្នកតាទៀតពេលអ្នកតាទៅអ្នកតាបកកែអញបានក្តីសុខមែនចូលគ្នាទៅមួយតែទៅអញ្ចឹងលោកគុំនៅយប់ជ្រៅអឺស្អីចេះអត់មានស្រួលណាអស់នោះ
ចេះហើយបងណាយើងកំណត់ខ្លួនយើងតាមពីក្រោយទៀតនៅឆ្លើយសំណួរហ្នឹងណាមួយសង្ឃដែរហើយតោះបានសង្ឃផងចាំស្អែកទៅញោមចាំស្អែកខ្ញុំសួរទៀតញោមក៏សួរពីរឿងបូលពងមន់ពងទៀតអឺញោមឲ្យប៉ិតប៉ិតក្តីញោមទៅបូលពងមន់ពងទៀតនោះទៅអីបូលពងមន់ទៅពងមន់ក្រោកឆោខ្លះទៅបូលទៅមិនក្រោកឆោយោអស់ចាមហ្នឹងពងមន់អត់មានដឹងអីសោះក្រោកឆោនៅលើអង្គជួនកាលនៅលើកន្ទេលក្រោកឆោខ្លះទៅដាក់ទៅដួលអស់ចាមហ្នឹងបើសួរបានអីមកវិញអត់ដឹងបានអីផងគឺអស់ចាអញ្ចឹងអ្វីណាដែលវាផ្លៃគឺអស់ចាអានេះគេថាភេទភ្លុកភ្លឹករបស់មនុស្សឲ្យតែឃើញអីផ្លែកអញ្ចឹងឲ្យតែឃើញអីផ្លែកដល់ទៅអស់ចាដូចថ្ងៃមុនគាត់ឃើញអាសត្វកុកដាក់ចានដៃទៅដាក់លុយទៅទៅណាវាដើរទៅទៅណងដាក់លុយទៅទៅណាវាដើរទៅទៅណងយោអស់ចាណោះដល់ស្អីនេះឃើញអាស័យកម្លាំងកម្លាំងខុសគេចម្លែករឿងដូចនេះក៏អស់ចាម៉ែយកអស់ចាងាយងាយហ្នឹងញោមអារឺពងមាត់បូនបូលហ្នឹងវាមានឈរមិនឈរបែណាអាឡាថាញោមកាត់ភាពអស់ចាចោលដូចខ្លួនឯងកណាឃើញបូលឈរមកឯងកណាមើលផ្ទាល់ប៉ោអាត្មាថាអញ្ចឹងដែរឃើញផ្ទាល់ហ្មងមិនមែនកុហកទេឯកសារផ្ទាល់កណាឈរមើលអស់ចាមកបើសួរបានអីដល់បានអីផងបានតែឈរហ្នឹងទៅអាឡាថាឯងដូចខ្លួនគេអាចរកជាតិឃើញបើថាយើងឈរជាតិមុនយើងកាត់ជាអីសួររកជាតិឃើញអូមិនមែនអស់ចាមឯនោះនេះជារកជាតិឃើញជាតិមុនកាត់ជាអីចេះបើសួរបានអីទៀតអត់បានអីផងបានរកឃើញអាអញ្ចឹងបាច់រវល់ទេទុកពេលទៅរកស៊ីអីចឹងទៅខ្ញុំរៀនគិតយ៉ាងខ្លះទៅណាបានវាជាប់បញ្ហាបើអង្គុយទៅតាមដានបានអីចេះមកចេះមកចេះខ្ញុំចេះជាប់ចេះហើយរឿងរើលោកហ្នឹងឥឡូវប៉ុណ្ណឹងចឹងយករ៉ានតញោមប៉ុណ្ណឹងចុះខ្ញុំថ្ងៃនេះឡាយរៀងផ្លែកបន្តិចនិយាយយកជ្រៅដល់ពេលយកសំឡេងក៏វីដេអូតាមនោះតាំងទឹកមុខទឹកមាត់ស្នេហ៍បើកអត់ចង់រួចធម្មជាតិវាអញ្ចឹងរ៉ានប៉ូលីខ្ញុំចាំពេលក្រោយទៀត